ទិដ្ឋភាពនិងសកម្មភាពមួយចំនួនដែលលោកអ្នកបាននឹងកំពុងតែទស្សនាតាមរយៈកម្មវិធីគំនិតច្នៃបង្កើតរបស់ទូរទស្សន៍ BTV គឺជាសិប្បកម្មផ្ទះឈើចល័តហួតគំហៀនដែលមានលោក MC សង្គ្រុយនិងលោកស្រីហួតគំហៀនជាម្ចាស់សិប្បកម្មផ្ទះឈើចល័តហួតគំហៀនមានទីតាំងស្ថិតនៅភូមិកាយាវឃុំជុងរុកស្រុកកងពិសីខេត្តកំពង់ស្ពឺនៅពេលលោកអ្នកធ្វើដំណើរតាមផ្លូវជាតិលេខ3បើគិតចេញពីរង្វង់មូលស្ពានអាកាសចោមចៅមានចម្ងាយប្រមាណជា27គីឡូម៉ែត្រនៅប្របតាមបណ្ដោយផ្លូវជាតិតែម្ដងពេលលោកអ្នកធ្វើដំណើរឆ្លងកាត់លោកអ្នកពិតជាបានឃើញផ្ទះជាច្រើនខ្នងច្រើនម៉ូដនិងមានទំហំតូចធំសន្តានផ្សេងផ្សេងគ្នាទៅតាមការរចនាម៉ូដនៃក្រុមជាងដែលបម្រើការនៅក្នុងសិប្បកម្មផ្ទះឈើចល័តហួតគំហៀនលោក MC សង្គ្រុយនិងភរិយាគឺលោកស្រីហួតគំហៀនលោកទាំងពីរតែងតែចុះបំពេញការងារផ្ទាល់ជាមួយក្រុមជាងធ្វើការដោយយកចិត្តទុកដាក់ខ្ពស់ដើម្បីសាងសង់ផ្ទះគ្រប់ម៉ូដទាំងអស់ទៅតាមបច្ចេកទេសនៃការសាងសង់ឈើឲ្យមានការជាប់មាំប្រកបទៅដោយគុណភាពនិងសោភ័ណភាពលោកអ្នកបានជ្រាបហើយថាលំនៅឋានគឺចាំបាច់បំផុតក្នុងការស្នាក់អាស្រ័យរស់នៅបានរាប់សិបឆ្នាំម្ល៉ោះហើយទាំងសំណង់ថ្មនិងសំណង់ឈើទាំងម៉ូដបុរាណនិងម៉ូដសម័យធ្វើឡើងប្រកបដោយការច្នៃបង្កើតខ្ពស់ទាំងសាងសង់នៅនឹងកន្លែងក៏ដូចជាសាងសង់រួចយកទៅដាក់នៅទីតាំងផ្សេងៗទៅតាមកន្លែងដែលបានកំណត់ជាក់ស្ដែងដូចជាសិប្បកម្មផ្ទះឈើចល័តហួតគំហៀនដែលកំពុងតែប្រកបអាជីវកម្មធ្វើផ្ទះឈើចល័តនេះជាយូរឆ្នាំមកហើយទើបយើងឃើញផ្ទះជាច្រើនខ្នងមានម៉ូដស្អាតស្អាតគួរជាទីចាប់អារម្មណ៍ពេលក្រុមការងារយើងកំពុងតែបំពេញការងារយើងឃើញមានភ្ញៀវជាច្រើនអ្នកចុះមកកាន់ទីតាំងផ្ទាល់ដើម្បីបានឃើញជាក់ស្ដែងលោកអ្នកខ្លះពេលបានឃើញក៏សម្រេចចិត្តជ្រើសរើសយកផ្ទះណាមួយក្នុងចំណោមផ្ទះទាំងអស់ដែលកំពុងតែដាក់តាំងបង្ហាញយកតែម្ដងឯលោកអ្នកខ្លះទៀតក៏ធ្វើការបញ្ជាធ្វើទៅតាមម៉ូដដែលខ្លួនស្រឡាញ់ឲ្យខាងសិប្បកម្មផ្ទះឈើចល័តហួតគំហៀនធ្វើជូនតាមតម្រូវការលោកអ្នកជាបន្តដើម្បីបានជ្រាបច្បាស់ពីការប្រកបអាជីវកម្មធ្វើផ្ទះឈើចល័តគ្រប់ម៉ូដគ្រប់សន្តានរបស់សិប្បកម្មផ្ទះឈើចល័តហួតគំហៀនសូមលោកអ្នកទស្សនាបន្តនៅការសំណេះសំណាលរវាងក្រុមការងារកម្មវិធីគំនិតច្នៃបង្កើតរបស់ទូរទស្សន៍ BTV ជាមួយលោក MC សង្គ្រុយនិងលោកស្រីហួតគំហៀនដែលជាម្ចាស់សិប្បកម្មផ្ទះឈើចល័តហួតគំហៀនដែលមានខ្លឹមសារដូចតទៅសូមជម្រាបជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីកំណត់ឆ្នៃបង្កើតមានផ្សាយជូនលោកអ្នកនាងទេសនានៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង10ព្រឹកនិងផ្សាយជូនលោកអ្នកនាងទេសនាឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 1:30 នាទីរសៀលសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទេសនាជាបន្តបន្តដូចតទៅក្រុមនឹងជាទីមេត្រីលោកអ្នកនាងទស្សនាជាបន្តបន្តកម្មវិធីកំណត់ឆ្នៃបង្ការរបស់ទូរទស្សន៍ VTV បង្ហាញជូនលោកអ្នកនាងនៅក្នុងទីកន្លែងផលិតផ្ទះចល័តរបស់សិប្បកម្មគុតគំហៀនចាដែលលោកអ្នកនាងទស្សនាជាបន្តបន្តហ្នឹងស្ថិតនៅក្នុងឃុំជុងរុកស្រុកកងពិសីខេត្តកំពង់ស្ពឺដោយដែលលោកអ្នកនាងតាមដានទស្សនាអញ្ចឹងយើងឃើញថាមានម៉ូតផ្ទះជាច្រើននៅកន្លែងសិប្បកម្មនេះផ្ទាល់តែម្ដងហ្នឹងហើយអូនទាំងពីរអូនគំហៀនហើយនឹងអូនខុយនៅពេលដែលបងមកដល់បងមានការចាប់អារម្មណ៍ឃើញផ្ទះយើងស្អាតស្អាតណាផ្ទះដែលបងឈរពីមុខនេះអាហ្នឹងយើងហៅម៉ូតផ្ទះអីនេះអសអេម៉ូតអសអេនេះម៉ូតអសអេណាបាទអសអេនេះធំមក
ូនអើយធំហ្នឹងឯងល្អខ្លាំងណាស់ចាបងចង់ឲ្យអូនឯងជួយជូនលោកអ្នកនាងមើលហេតុអីបានជួយអូនឯងផលិតផ្ទះបានច្រើនហើយអតិថិជនមានការគាំទ្រច្រើនដោយសារនាងខ្ញុំហ្នឹងបានមានបទពិសោធន៍យូរឆ្នាំជាងគាត់មានទឹកដៃល្អចាហើយដោយគ្រួសារហ្នឹងបានចូលរួមជាមួយធ្វើជាមួយជាងចាហើយមានបទពិសោធន៍ខ្ពស់មានស្នាដៃធ្វើឌីហ្សាញម៉ូដអីហ្នឹងជាហោហាយមករហូតដល់ចាស់តែចង់គាត់ចេះមកកំងហោហាយដែលសារឈើយើងក៏មានគុណភាពល្អអីអញ្ចឹងណាអ្នកបងសំខាន់គឺថាបទពិសោធន៍ទី1ណោះចាចាបទពិសោធន៍យូរឆ្នាំយូរឆ្នាំអានេះវាជារឿងមួយដែលយើងមិនអាចបកកាយបានរឿងបទពិសោធន៍ប្រសិនបើយើងមិនមានបទពិសោធន៍ទេយើងក៏ពិបាកនឹងការច្នៃធ្វើដែរព្រោះយើងអត់ចេះមែនទេចាចាអ្នកបងដល់ទៅពេលយើងមានបទពិសោធន៍គ្រប់សមនឹងចំណេះដឹងយើងយូរឆ្នាំហ្នឹងមកធ្វើឲ្យយើងធ្វើបានប៉ុន្តែអ្វីដែលជាចំណុចសំខាន់ទៅលើគុណភាពមួយទៀតជាចម្បងគុណភាពមែនទេអូនទឹកដៃជាងអីហ្នឹងធ្វើបានល្អចាហើយបងដល់អញ្ចឹងកាត់កេះមកកំងហោហាយបន្តបន្តមកដល់សម័យកាលនេះដោយលោកអ្នកនាងបានជ្រាបអញ្ចឹងជាពិសេសបងប្អូនប្រជាពលរដ្ឋយើងណាប្រសិនបើគាត់មានដីល្មមល្មមអីហ្នឹងគឺគាត់មិនលំបាកដូចមុនទេមែនទេពីមុនណាគាត់ត្រូវតែរកជាងគាត់ត្រូវតែរកឈើគាត់បំតគ្រប់តែឥឡូវនេះគេហៅជាកញ្ចប់ណាមកតែផ្ទះចល័តហួតកំហៀនមួយមកអមកដល់ចង់បានមិនហ៎ចង់បានអាផ្ទះលើកភ្លាមយកទៅដាក់ភ្លាមក៏បានធ្វើទៅដល់កន្លែងទីតាំងគាត់ធ្វើផ្ទះបុរាណក៏ធ្វើផ្ទះសម័យក៏ធ្វើនឹងផ្ទះលំហែអញ្ចឹងក៏ធ្វើដែរដល់ទីតាំងអូមានន័យថាបើគាត់ត្រូវការមកយកនៅដល់កន្លែងនេះឃើញផ្ទះឆ្លាតឆ្លាញ់មួយណាបាទមកទិញដល់ទីកន្លែងហ្នឹងក៏បានបាទហើយបើសិនជានេះទេឲ្យអូនហ្នឹងទៅធ្វើទៅដល់លំនៅឋានគាត់ក៏បានវាផ្ទះរស់នៅតែម្ដងអញ្ចឹងណាល្អតែបងប្អូនប្រជាពលរដ្ឋផ្ទាល់មកថាគាត់មានដីភូមិធ្វើនៅតែម្ដងបាទហ្នឹងយើងក៏អាចនិយាយណាឥឡូវយើងនិយាយពីផ្ទះចល័តរបស់យើងសិនតើហេតុថាអញ្ចឹងនៅពេលដែលបងចុះទៅតាមបណ្ដាខេត្តមួយចំនួនណាបងឃើញបងប្អូនប្រជាពលរដ្ឋយើងខ្លះគាត់មានចំការហើយបងប្អូនខ្លះគាត់មានជាយើងច្រើននិយាយថារីសតរីសតណាហ្នឹងអាចជាតំបន់រមណីយដ្ឋានទេសចរសម្រាប់ភ្ញៀវទៅនេះអញ្ចឹងបាទតើដល់បងសួរថាផ្ទះម៉ូតនេះដូចជាធ្លាប់ឃើញនៅយើងនេះស្រុកកងវិស័យខេត្តកំពង់ស្ពឺនេះចារបស់អូនកំហៀនឯងថាផ្ទះហ្នឹងហើយដល់អញ្ចឹងបងមានការចាប់អារម្មណ៍ថាអូបងប្អូនប្រជាពលរដ្ឋយើងលោកដឹងថាមួយណាដែលមានគុណភាពដែលយកទៅអាចប្រើប្រាស់បានយូរព្រោះជាការផ្ទះមួយមួយនេះមិនមែនយើងប្រើវិលងាចទេមែនទេយើងទៀមទាពេលវេលាយូរអញ្ចឹងហើយសំខាន់គឺលើទឹកដៃហើយនឹងឈើឈើអ្នកបងចាឲ្យប្រើថែតមវាបានល្អទី1រក្សាលៀបស្នាមខាងក្រៅទី2រក្សាដូចថាមើលដីមើលអីយើងខាងក្រោមអញ្ចឹងណាអ្នកបងហើយប្របានគាត់យកទៅគាត់ចាក់សាបហើយហើយចាំយកដាក់នឹងរត់តឡហើយខាងនាងខ្ញុំនឹងបានដាក់ជើងតាងឲ្យថែមកន្លះកន្លះម៉ែត្រទៀតអញ្ចឹងចាចាអ្នកបងហើយមានច្រើមានអីអញ្ចឹងណាអ្នកបងបាន30 40ឆ្នាំ50ឆ្នាំមកផ្ទះនឹងអ្នកបងចុះយើងឃើញមើលផ្ទះបុរាណនៅសល់ដល់បច្ចុប្បន្នដល់100ឆ្នាំមែនទេគ្រុយចាបើយើងនិយាយពីម៉ូតផ្ទះយើងដឹងជាបានប្រមាណម៉ូតនេះតាំងពីធ្វើមកនេះច្រើនម៉ូតដែងកែច្នៃម៉ូតនេះម៉ូតនោះហោហែរហូតឡើយនឹងមានតាំងពីកញ្ចក់មានតាំងពីអីឡើងអញ្ចឹងអ្នកបងមានខ្ចោមានម៉ូតអសអេអសអេមានផ្ទះដែងដបូលប៉ាត់មួយខ្នងមានដបូល3ខ្នងមានដបូល2ខ្នងមានម៉ូតកាពើ5ណាអូឥឡូវហ្នឹងដូចជាពេញនិយមកាពើ5ទៀតណាចាចាអ្នកបងមានកាពើ5ទៀតណាឡងហ្នឹងមានកាពើ5ទៀតអ្នកបងចាចាហើយមានធ្វើតាមលំនៅឋានហ្នឹងមានអាដបូលប៉ាត់2ខ្នង3ខ្នងមេម៉ាយកូន1កូន2ហ្នឹងទៀតអ្នកបងអញ្ចឹងតែបុរាណខ្មែរអាហ្នឹងផ្ទះបុរាណខ្មែរពេលយើងទៅធ្វើនៅតាមភូមិ
ឋានគាត់ណាខ្ញុំចាក់ជើងសសរគឺ3ម៉ែត្រកន្លះខ្ពស់បានល្អអ្នកបងទាំងលំនៅឋានហ្នឹងគឺបងប្អូនយើងនៅតាមភូមិឋានបើគាត់ត្រូវការឲ្យអូនទៅធ្វើអូនទៅធ្វើជូនហើយដល់ហ្នឹងគឺយើងធ្វើថ្មពីក្រោមជើងសសរថ្មអញ្ចឹងហ៎យកចាអ្នកបងជើងសសរថ្មពីក្រោមហើយរួចខាងខ្ញុំហ្នឹងធ្វើឈើពីលើថ្ងៃក្រោយទៅគាត់មានអត្ថប្រយោជន៍គាត់អាចរៀបថ្មពីក្រោមបានមកផ្ទះទៀតមកជាន់ទៀតណាជាន់ខាងក្រោមរៀបថ្មអញ្ចឹងអ្នកបងនេះអាហ្នឹងប្រហែលជាធូរថ្លៃថ្មធ្វើបន្ទប់ធ្វើចក្រានបាយធ្វើបន្ទប់ទឹកអីបានទាំងអស់ទៀតមកជាត្រឹម10000ជាងទេធ្វើបានទេមកទៅបានបានអ្នកបង10000ជាងអីណាហ្នឹងធ្វើតាមលំនៅឋានយើងផ្ទះហ្នឹង6គុណ9ណាអ្នកបង6គុណ9ចាចាហើយយើងធ្វើឈើពីលើអញ្ចឹងទៅចាចាហើយជើងសសរថ្មពីក្រោមនោះ3ម៉ែត្រកន្លះអាហ្នឹងមិនដើម្បីត្រង់បានយើងរៀបក្បាត់ណាបាត់នឹមលើក្រោមអ្នកបងហើយកម្មចដើអីខ្ញុំចាក់ថ្មតែប្រកាន់ដៃដាក់ឈើចាអូអញ្ចឹងអាជើងសសរថ្មអីលើលើយើងទាំងអស់លើខ្ញុំទាំងអស់អ្នកបងចាចាំតាមមកឡើងនៅអស់10000ជាងហ្នឹងអស់តែជាង10000 10000ស្ដាងឬក៏10000ខែ10000ស្ដាងក្រុមហ្នឹងអ្នកបងស្ដាងល្មមចាចាអ្នកបងចាស្រួលដែរណាឲ្យតែមានដៃមែនទេចាចាអ្នកបងហើយបើសិនជាគាត់មានលទ្ធភាពថ្ងៃក្រោយគាត់រៀបអត់ជុំវិញខ្លួនគាត់ធ្វើបន្ទប់ខាងក្រោមទៅរៀបថ្មចារៀបថ្មទៅធ្វើបន្ទប់ទៅធ្វើបន្ទប់នៅធ្វើក្រាមម៉ៃអីបានមកជាប់ក្រោមហ្នឹងណាអ្នកបងអឺចាចាហេល្អតាលោកអ្នកនាងឯងហ្នឹងឯងតាឥឡូវនេះស្អាតស្អាតអ្នកបងស្អាតបងចាឥឡូវហ្នឹងដោយលោកអ្នកនាងបានឃើញអញ្ចឹងណាដោយសារតបោតផ្ទះយើងមានច្រើនអញ្ចឹងហើយមិនដឹងថាម៉ូតផ្ទះណាជាផ្ទះណានាងខ្ញុំក៏ស្គាល់មិនច្បាស់ដែរសំខាន់លើគូស្វាមីភរិយាដែលជាម្ចាស់សិប្បកម្មហ្នឹងគេដឹងណាហើយនេះបងឃើញកលាំងប្រកាន់ដៃកូនកលាំងប្រកាន់ដៃចាចាអូអាកូនកលាំងប្រកាន់ដៃហ្នឹងបងដូចជាលឺព័ត៌មានថាមានបងប្អូនយើងគាត់ត្រូវការដូចគាត់ខ្វះកូនកលាំងឯងគាត់មកកំងវិញអូនបានទៀតបានបានអ្នកបងបានខ្វះកូនកលាំងខ្វះវាអួយអីអាចមកកំងវិញនាងខ្ញុំបានទៀតណាអ្នកបងអូបានអញ្ចឹងយើងទទួលធ្វើទាំងអស់ណាចាចាមិនគាត់មកធ្វើផ្ទះចល័តទេមែនទេចាចាអ្នកបងធ្វើផ្ទះបុរាណទៀតណាបងផ្ទះខ្មែរបុរាណយើងខ្មែរបុរាណពីដើមណាអ្នកបងសុំតសរវាប្រហែល210ដើមឯក៏24ដើមតែតែយើងស្រឡាញ់អូអាហ្នឹងយើងហាច់តែបុរាណបាទផ្ទះបុរាណច្រើនខ្នងអីចឹងទៅបាទបាទខ្មែរយើងយើងមានផ្ទះរោងដោលបាទផ្ទះប៉ាត់បាទផ្ទះកតាំងបាទផ្ទះអីទៀតណាដំបូល3ខ្នងក៏មានដែរណាដំបូល3ខ្នងហើយមិនម៉ែកូន1កូន2ក៏មានដែរដឹងហើយឥឡូវស្អីដល់អាខ្មែរបុរាណណាអ្នកបងបងម៉ែកូន1កូន2ហ្នឹងមានតាំងពីបុរាណមកអីមានតាំងពីបុរាណមកអាហ្នឹងគេធ្វើម៉ូតដំបូលបន្តិចពីមុខគេគេធ្វើម៉ូតវាដល់វេលាកូនកាត់ចឹងអូអានឹងរបៀបវេលាកូនកាត់ណាលោកអ្នកនាងឃើញថាដាក់ថាសិប្បកម្មផ្ទះចល័តក៏ប៉ុន្មានក៏ប៉ុន្តែគឺយើងមានធ្វើផ្ទះតម្កល់នៅនឹងកន្លែងនៅនឹងលំនៅឋានភូមិឋានបានទៀតណាចាលោកអ្នកនាងថ្ងៃនេះហ៎គឺមានអតិថិជនមកកំងដល់កន្លែងច្រើនតាតិចទៀតសូមជួបមួយអតិថិជនយើងម្នាក់ចាចាំមើលគាត់មានចំណាប់អារម្មណ៍មិនក៏ប៉ុន្តែឥឡូវនេះលោកអ្នកនាងត្រូវសារតែនាងខ្ញុំឈរនៅមុខផ្ទះនេះយើងហៅថាផ្ទះអសអេចាចាធំមកជាទូទៅបងឃើញគេធ្វើតែអសអេទូទូតាអូនគេធំហ៎ធំអ្នកបងនេះធំហ្នឹងហើយធំហុំម៉ានអានេះអានេះបតឹង4បដ ாய் 8ហើយមាន2ជាន់ហ្មងមានឡាទឿប៉ុន្តែអានេះបើយើងយកទៅយើងដាក់ជើងតាំងឲ្យគាត់ជើងតាំងកន្លះម៉ែត្រកន្លះម៉ែត្រទៀតអ្នកបងកម្មដាពីមុខនឹងទៀតចាចាប៉ុន្តែនេះមិនទាន់ហើយ 100% ទេនៅនៅអ្នកបងនៅនៅណាចាដល់ពេលដឹកដល់ដែលដំណៅឋានបើយើងធ្វើថែមឲ្យហើយ 100% ឲ្យស្អាតទៅគេអញ្ចឹងអ្នកបងចាចំណុចនេះល្អតាស្អាតប្លែកខ្លាយហ្នឹងឯងទំហំធំមួយវិញទៀតចាលោកអ្នកនាងបើយើងនិយាយពីឈើដូចនាងខ្ញុំបានជ្រាបជូនអញ្ចឹងយើងមិនមែនធ្វើឈើធម្មតាទេនេះគឺជាឈើដែលមានគុណភាពចាហើយឈើទាំងអស់នេះដែលសិប្បកម្មបានធ្វើនេះគឺជាឈើត្រឹមត្រូវគ្រប់តាមច្បាប់ត្រឡប់ច្បាស់លាស់ណាចាចាចាដូច្នេះការដែលធ្វើឆ្លាធ្វើផ្ទះធ្វើផ្ទះផ្ទះចល័តហ្នឹងអ្នកខ្លះថាអញ្ចឹងអានេះបងបងលឺបងប្អូនយើងលោកនិយាយចាអូយគាត់ទិញផ្ទះចល័តគេទៅតម្លៃដូចជាធូរដែរតែប៉ុន្តែដល់ទៅពេលអត់បានប៉ុន្មានឈើហ្នឹងវាអន់គុណភាពណាហ្នឹងហើយដល់អន់គុណភាពវាទៅជា
ខូចវាពុកវាបាក់វាលឿនហើយវាមេស៊ីមេស៊ីហើយវាសដកចាថាអញ្ចឹងអញ្ចឹងមែនទេអូនតែតែមែនខាងនាងខ្ញុំណាខាងមិនដឹងខាងណាទេណាបងហ្នឹងឯងអញ្ចឹងបានបងចាប់អារម្មណ៍ទៅលើគុណភាពផ្ទះរបស់អូនហ្នឹងអតិថិជនយើងមានការគាំទ្រខ្លាំងណាហើយគាត់ថាផ្ទះខ្លះពេលដែលយកទៅរស់នៅទៅវាចំហអូនវាដូចថាវាមិនអត់ឈើស្អាតអីអញ្ចឹងណាណាហ្នឹងហើយតែដល់ឡាយសម្រាប់តែអូនបងឃើញអតិថិជនទៅសារច្រើនដោយសារចេះណាបងដោយសារឈើខ្ញុំយកមកទី1មានស្បាប់មានទម្លាប់ទី2ខ្ញុំមុននឹងធ្វើនេះខ្ញុំហាលឈើហាលអីឲ្យស្ងួតស្អាតល្អបិណ្ឌខ្ញុំចាប់ផ្ដើមយកមកធ្វើចា៎បាទដល់អញ្ចឹងប្រជាពលរដ្ឋយើងអ្នកខ្លះអត់ដឹងអត់ដឹងទៅទិញអាផ្ទះគេផ្សេងថាហេតុអីបានជាស្រកមូលហេតុហ្នឹងអ្នកបងមូលហេតុថាគេធ្វើគេយកឈើស្អស់ៗដូចថាឈើអត់គុណភាពយកមកធ្វើដល់អញ្ចឹងវាដល់ឲ្យຕົកយូរទៅវាសហចហហើបអញ្ចឹងទៅມັນដូចខ្ញុំទេខ្ញុំហាលឈើឲ្យស្អាតហើយឈើខ្ញុំមានគុណភាពទៀតបើខ្ញុំវាស្ងួតនោះចា៎ដល់ធ្វើទៅវាអត់សហទេហើយគុណភាពវាជាប់បានយូរបាទដល់អញ្ចឹងព្រះជាបរតយើងអត់ដឹងរឿងថាអាពិធីអាធ្វើឲ្យស្ងួតស្ងួតហ្នឹងណាណាបងចាហើយបើគេផ្សេងផ្សេងគេអត់ទេគេយកមកដល់គេធ្វើមកអាឈើទូចទូចតាមស្រុកតាមអីហ្នឹងគេធ្វើទៅដល់ហើយវាស្រកទៅអត់ជាប់មេស៊ីមេអីចឹងទៅដល់ហើយអត់ជាប់បានយូររបស់ខ្ញុំហ្នឹងហើយដល់តែពេលអញ្ចឹងកាត់លក់ថោកជាងខ្ញុំដែលឈើខ្ញុំមានគុណភាពអញ្ចឹងខ្ញុំឡាយបន្តិចមែនតែគុណភាពវាខ្ពស់វាជាប់បានយូរបាទជាប់បានយូរហ្នឹងហើយបាទចាពេលខ្លះគាត់អត់បានដឹងហ៎ឃើញតែលាបថ្នាំដូចថាពណ៌ហ្នឹងចាប់អារម្មណ៍ហ្នឹងណាមិនបានតែដឹងហ្នឹងហើយដោយសារលាបថ្នាំហើយក៏អត់ចាប់អារម្មណ៍បានចាលាបថ្នាំហើយមើលមិនដឹងទេបាទគាត់ចាប់អារម្មណ៍ពីអាឈើគ្រប់អាយុមិនគ្រប់អាយុអញ្ចឹងហ្នឹងហើយបាទមួយវិញទៀតលោកនាងចំពោះប្អូននេះទាំងពីរនាក់អូនធ្វើនេះគឺនៅនឹងលំនៅឋានតែម្ដងមានទីតាំងច្បាស់លាស់ចាមានទីតាំងច្បាស់លាស់មានឈ្មោះមានអីត្រឹមត្រូវច្បាស់លាស់អញ្ចឹងប្រសិនបើមានបញ្ហាគឺមករកម្ចាស់ដើមបានដូចនេះកន្លែងហ្នឹងឯងដែលមករកដើមរបស់បានអញ្ចឹងឯងអូនចាំតែអញ្ចឹងឯងអូបងពេញចិត្តណាស់បើអញ្ចឹងបងហ្នឹងក៏កំណត់ទុកក្នុងចិត្តដែរនៅពេលដែលបងចង់បានផ្ទះណាមួយបងមកកំងនៅកន្លែងដែលមានគោលដៅច្បាស់លាស់មានទីតាំងច្បាស់លាស់ហើយសំខាន់គឺអ្នកធ្វើហ្នឹងគឺថាមានក្រមសីលធម៌វិជ្ជាជីវៈបាទនេះចំណុចដែលរកទទួលទានស្មោះត្រង់គឺជាចំណុចមួយដែលយើងត្រូវតែធ្វើទាំងអស់គ្នាណាហ្នឹងហើយយើងចេះលោកអ្នកនាងដើម្បីឲ្យអាជីវកម្មរបស់យើងមាននិរន្តរភាពយើងត្រូវតែធ្វើអញ្ចឹងហ្នឹងហើយមួយវិញទៀតអូនបងប្អូនយើងត្រូវពេលខ្លះយើងត្រូវសិក្សាមួយទៀតគេមានអញ្ចេះទៀតគេមានឈើកិនមានអីទៀតមែនទេបាទបាទបាទវាមានមែនតែគុណភាពវាអត់ដូចឈើខ្ញុំទេហើយទី2ខ្ញុំជ្រើសរើសជាងមានទឹកដៃនិងស្នាដៃយកមកធ្វើជាមួយខ្ញុំក្រោមការខ្ញុំត្រួតពិនិត្យជាប្រចាំហ្មងនិយាយថាអត់មានចន្លោះកន្លែងណាឯងធ្វើតែមួយមួយត្រួតពិនិត្យមើលរហូតណាអ្នកបងឮថាមានតាំងពីភ្ញៀវបរទេសអីដែលគាត់មករស់នៅកម្ពុជាអញ្ចឹងណាបាទបាទមកធ្វើការមកបំពេញការងារនេះយូរឆ្នាំអញ្ចឹងទៅគាត់ស្រឡាញ់ម៉ូតផ្ទះខ្មែរយើងនេះហើយមកកំងតែអូនច្រើនទៀតបាទបាទបាទអញ្ចឹងអូនត្រូវតែរក្សាអ្វីដែលអូនបាននិយាយណាបានចប់ខ្លួនណាបាទបាទហ្នឹងហើយចុះទៅយើងប្រើឈើឈើប្រភេទឈើអីនៅគេហៅឈើអីសសហ្នឹងមានផ្ចាក់មានសក្រមអីអញ្ចឹងណាអ្នកបងចាចាហើយតើគ្រឿងវាមានសឡៅហើយកណាវា
ចតាលត្រាច់ញៀងដៃយើងណាបងចាចាចាល្អតែចាចាអ្នកបងចាថ្ងៃយើងរសារគុណភាពដល់អញ្ចឹងបរទេសគេចាប់អារម្មណ៍អញ្ចឹងណាយើងល្បីណាស់តែន័យថាខ្មែរយើងធ្វើបានល្អណាស់យើងចូលរួមទាំងអស់គ្នាហើយអ្វីដែលនេះខ្ញុំជំរាបជូននេះលោកអ្នកនាងចេះដោយសារតែកន្លងមកមានបងប្អូនយើងខ្លះមួយចំនួនទូចទេលោកអ្នកនាងក្នុងនោះក៏មានគេអ្នកល្អល្អដោយអូនអញ្ចឹងគេធ្វើលោកអត់ណាប៉ុន្តែក្នុងនោះមានបងប្អូនយើងមួយចំនួនទូចពេលខ្លះដូចថាគាត់យកដូចជាអាដើមព្រេងខ្យល់ដើមកាសាកាសាដើមឆ្ពង់ដើមអីចឹងហ៎ចាដើមច្បក់ដើមច្បក់ដើមអីហ្នឹងហ៎ហើយអស់ហ្នឹងប្រកាអីហ្នឹងចាអាដើមអស់ហ្នឹងវាគុណភាពវាមិនសូវល្អទេអញ្ចឹងគាត់ធ្វើក៏គាត់លក់តាមតម្លៃហ្នឹងទៅអញ្ចឹងបងប្អូនយើងចង់បានអាធូរថ្លៃបានន័យថាគុណភាពឈើក៏វាមិនសូវល្អដែរណាមានន័យអញ្ចឹងណាអញ្ចឹងលោកនាងយើងគួរតែសិក្សាកន្លែងហ្នឹងដែរហ្នឹងហើយអញ្ចឹងប្រសិនបើលោកអ្នកដែលគាត់ធ្វើអាឈើអស់ហ្នឹងណាគាត់គួរតែជួយជូនភ្ញៀវដែលមកទិញផ្ទះគាត់ហ្នឹងប្រាំអញ្ចឹងដែរទៅអត់ដោយអូនធ្វើអំពីអីអត់ដូចជាផ្ចាក់ដូចជាហើយកាត់ចក្រមដូចជាសាឡៃអីចឹងក៏អូជួយជូនគាត់តាមអញ្ចឹងទៅចា៎នេះបងប្អូនចង់យកផ្ទះទៅរស់នៅបានយូរវែងយកអាឈើនេះបាទបងប្អូនយើងចង់ថាអើប្រើមកខ្យល់ហើយភាសាចាស់លោកថាប្រើមកខ្យល់ណាក៏យកអាឈើពេញខ្យល់ឈើអីចឹងទៅណាបងចង់ឲ្យអ្នករកទទួលទានឲ្យស្មោះត្រង់អញ្ចឹងបងចង់អញ្ចឹងណាដល់ថាយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងទៅយូរយូរវាជាទម្លាប់ណាណាដល់ឥឡូវនេះលោកអ្នកនេះកំពុងតែចង់ដឹងណាយើងឈរនិយាយយូរហើយដឹងថាអ្នកបងអូនទាំងពីរនេះសិប្បកម្មពួតកំហៀនហ្នឹងបាននឹងកំពុងតែលក់ផ្ទះចល័តហើយនឹងធ្វើផ្ទះជូនដល់បងប្អូនប្រជាពលរដ្ឋយើងជូនលោកអ្នកនេះលោកអ្នកនេះអាចទិញណាប៉ុន្តែយើងទៅធ្វើតែធ្វើដល់នឹងលំនៅឋានចាដល់លំនៅឋានទៀតណាហ្នឹងហើយឥឡូវនេះយើងចូលទៅក្នុងផ្ទះផ្ទះទី1ដែលនេះខ្ញុំចូលនេះលោកអ្នកនាងគឺផ្ទះអសអេចាព្រោះផ្ទះអសអេនេះខ្ពស់ណាលោកអ្នកនាងឲ្យធំទៀតអ្នកបងឲ្យធំទៀតចាខ្ពស់ប៉ុន្មានខ្ពស់ប៉ុន្មានខ្ពស់5ម៉ែត្រជាងអ្នកបងជាង5ម៉ែត្របងចាពីខ្លាក្លាណាពីបាក់ក្តារដល់មេតាបូលមេតាបូល5ម៉ែត្រចាចាហើយយើងដាក់ជើងតាងកន្លះម៉ែត្រហើយយើងដាក់ចណ្ដាលឡើងចាចាកន្លះកណ្ដាលឡើងហ្នឹងហើយមិនអូនវីថាបងអើយអត់ទាន់មានចណ្ដាលឯងបងឯងឡើងក៏អីអត់ឡើងជើងម៉ាតាយើងអ្នកខាងមុខក៏ស្អែថាជើងម៉ាហ្នឹងហើយដោយសារយើងអត់ចូលទៅត្រជាក់ហ្មងបងផ្ទះឈើចាបាទផ្ទះនេះក៏កំពុងតែត្រូវបានអតិថិជនសម្លឹងមើលណាសម្លឹងមើលហើយមើលខ្សាប់ទីមួយអានេះអាច10000ខែឬ10000ស្ដាង10000ស្ដាងល្មមអ្នកបង10000ស្ដាងល្មមអីយ៉ាអាចហ្នឹងមានឡាវទឿណាអ្នកបងមានឡាវទឿទៀតចាហើយមានបន្ទប់ទឹកទៀតឥឡូវដល់បែរដល់ច្បាស់នំអារម្មណ៍លោកណានាងចូលទៅទេសនាខាងក្នុងជាមួយយើងបងប្អូនចាតោះឡើងអូនផងឡើងផងហ្នឹងហើយហើយលោកណានាងយើងឡើងតាំងស្បែកជើងចឹងសិនទៅដល់ពេលលោកណានាងត្រូវការគេធ្វើបន្ថែមទៀតហើយនេះមិនទាន់ហើយស្រួលចាអ្នកបងចាអើយកំពូលអីសាំតែបងកំពូលតាដល់ពេលចូលមកនេះឡើងខ្ពស់ទៀតមានឡាវទឿមកចន់ណាមានឡាវទឿទៀតណាចាអ្នកបងចានេះដូចជាមិនទាន់ដាក់ភ្លើងខាងក្នុងទេណាបងណាបងនៅហៀបភ្លើងចានៅមានពូលភ្លើងមានអីណាអ្នកបងធ្វើឲ្យប្រហែល100ហើយ80%អីអ្នកបង80ណាចាចាមកឥឡូវអូនរៀបរាប់មើលយើងនៅខ្វះអីនៅខ្វះភ្លើងពូលនៅខ្វះដែងយើងដាក់វៃឈីវៃអីថែមទៀតអ្នកបងណាវៃឈីចាលៀបឆ្នាំថែមទៀតលៀបឆ្នាំលៀបអីថែមចាពេលខាងបងប្អូនតេជនគាត់មកកំងទីងអញ្ចឹងខ្ញុំសម្អាតលៀបឆ្នាំលៀបអីដាក់អំពូលដាក់អីគាត់អូដាក់អំពូលចាចាហ្នឹងហើយហើយយើងមានឡាយទឿទៀតចាចាអ្នកបងចាអានេះបើសិនជាការរស់នៅមើលអាចបានបាក់គ្រួសារកូនពីរបងបាក់គ្រួសារធំបានណាអ្នកបងចាបានតើមានឡាយទឿអីល្អឡាវទឿឡាវទឿហើយយើងផ្ទះនេះធំតតឹងវា4បដោយ18តតឹង4បដោយ8ណាចាចាបើនិយាយពីតតឹង4វាស្មើនឹងផ្ទះល្វែងណាបាទបាទបដោយ8ចាយើងយកទៅដាក់នៅដីភូងដីចំការអីល្អណាចាអ្នកបងចាហើយធ្វើរីសតហិតតល្អអ្នកបងផ្ទះនេះ
ដាក់រីសតជើងភ្នំអីស្អាតរីសតជើងភ្នំយើងតាមមាត់សមុទ្រអីណាអ្នកបងតាមមាត់សមុទ្រឡរទៅឡរតាមមាត់បឹងចានិយាយទៅតាមរមណីយដ្ឋានផ្សេងៗហ្នឹងអ្នកបងណាចាហើយយើងយកទៅយើងតែកបន្ថែមទៅនោះហ្នឹងហើយហើយយើងមានកតុកទឹកមានអីបានស្អាតកតុកទឹកឲ្យស្អាតហ្នឹងហើយទៅខាងកាត់ដេកូចាក់សាបចាក់អីធ្វើសួនស្បាធ្វើអីទៅរត់តែស្អាតមកស្អាតចាស្អាតហ្នឹងហើយលោកនាងឥឡូវនេះបងប្អូនវិជ្ជាពលរដ្ឋយើងនៅពេលដែលគាត់ធ្វើការដូចថាឥឡូវគេច្រើនប្រើពាក្យថា stress ណាហើយដល់អញ្ចឹងគាត់ចង់ទៅលំហែនៅតំបន់រមណីយដ្ឋានអីអញ្ចឹងហ្នឹងហើយទូលក្ខណៈបឹងកលោអីអញ្ចឹងណាដល់អញ្ចឹងគាត់អាចទិញផ្ទះរបស់អូន4 10ខ្នងអញ្ចឹងទៅហ្នឹងហើយប៉ុន្តែតើអូនមានបងប្អូនយើងខ្លះគាត់អត់មានរីសតអីទេប៉ុន្តែដូចថាលោកមានជីវភាពគ្រាន់បាយអញ្ចឹងហ៎ចា៎ទិញ3 4ខ្នងបងដូចជាជួបម៉ួយអូនមកចំនួនគាត់ថាគាត់ទិញ3 4ខ្នងពីអូនចា៎បងប្អូនគាត់ច្រើនអញ្ចឹងអ្នកបងយកទៅម្នាក់មកគ្រួសារមួយគ្រួសារមួយនោះដាក់ដីដីតំបន់ទេខ្យល់អញ្ចឹងអ្នកបងចា៎ចា៎ល្អខ្លាំងហ៎ព្រោះចូលម្ចាស់ផ្ទះចល័តហ្នឹងមានភូមិឋានស្រុកយើងដីលំហែអីដាក់ផ្ទះខ្លួនឯងខ្លះអត់ព្រោះចូលម្ចាស់ផ្ទះចល័តហ្នឹងមានភូមិឋានស្រុកយើងដីលំហែអីដាក់ផ្ទះខ្លួនឯងខ្លះអត់ទេមានហើយអូយមានហើយណាអូយល្អណាស់ហ្នឹងហើយអញ្ចឹងនេះប្រសិនបើលោកដែលរៀងត្រូវការលោកអ្នកអាចបោកទិញឥឡូវដល់តែបានណាចាចាអ្នកបងថាយើងមានផ្ទះហ្នឹងមានផ្ទះស្រាប់ហើយអ្នកបងហ្នឹងហើយយើងមានច្រើនច្រើនផ្ទះតាមានមានច្រើនផ្ទះមានច្រើនម៉ូតមានច្រើនសំហុំចាចាអាហ្នឹងមួយហើយមួយវិញទៀតប្រសិនបើគាត់ត្រូវការម៉ូតអីយ៉ាងអាចកំងឲ្យគាត់រងចាំមើលណោះចាចាជូនទៀតទៅជូនតា10ថ្ងៃកន្លះខែហើយផ្ទះមួយនេះបងអាធំហ្នឹងអាធំបងតូចតាមអាទឹកទេហើយអើចុះឥឡូវមកនិយាយពីផ្ទះអសអាននេះបើយើងចង់ធ្វើតូចជាងហ្នឹងបន្តិចបានបានអាចតម្លៃគ្រប់10,000ទេមានទេមានតម្លៃ3000ជាង4000 5000អីមានតាមទំហំហ៎បងអញ្ចឹងមានមានដល់3 4000ទេតោះចាមានទូចអូ3×9អញ្ចឹងណាបងអូ3×9ណាអាហ្នឹងដល់តែ2អ្នកគូ3×5អឺណាស់3×6 3×7អីនេះតែអត់មានឡាទឿណាបងអត់មានឡាទឿអូហ្នឹងហើយហ្នឹងអត់មានឡាទឿឯងអញ្ចឹងតម្លៃពី3000ជាងឡើងទៅគឺមានមានតែចំពោះឈើគឺនៅតែឈើល្អដដែលចាឈើឈើតែមួយគាត់យើងពង្រួមទំហំចាចារក្សាឈើដដែលអញ្ចឹងណាមានគុណភាពណាបងចាចាហ្នឹងហើយអញ្ចឹងជម្រាបជូនលោកអ្នកនាងផ្ទះដែលនាងខ្ញុំកំពុងអាថិតនៅជាមួយបងប្អូនទាំងពីរហ្នឹងគឺមានន័យថាផ្ទះអសអេហើយកំពស់5ម៉ែត្រជម្រៅ8ម៉ែត្រតឹង4ម៉ែត្រតម្លៃ10,000ស្ដើងអញ្ចឹងណាអឺ10,000ស្ដើងសន្យាមុខកញ្ចក់ទូទុះហ្នឹងណាចាចា10,000ស្ដើង10,000ស្ដើងហើយគុណភាពដោយអូនបានលើកឡើងអញ្ចឹងនេះគឺជាឈើដែលមានគុណភាពខ្ពស់ដែលមានគុណភាពខ្ញុំតនីឲ្យហ្នឹងបងចាចាឲ្យតែបងប្អូនគាត់មកទិញខ្ញុំតនីគុណភាពឲ្យចាចាដោយសារតែទីតាំងរបស់យើងពិតប្រាកដដូចអ្នកបងបានលើកខាងលើអញ្ចឹងណាចាទីតាំងពិតប្រាកដហ្មងអ្នកបងហ្នឹងហើយយើងស្ថិតនៅក្នុងភូមិកាយាវឃុំជង្រុកឃុំជង្រុកស្រុកកងវិស័យខេត្តកំពង់ស្ពឺចាចាហើយលោកនាងអញ្ជើញមកដល់នេះគឺនៅផ្លូវធំហ្នឹងផ្លូវជាលេខ3ហ្នឹងជាលេខ3ហ្នឹងគីឡូលេខ40ពោះផែ500ម៉ែត្រឃើញផ្ទះនាងខ្ញុំហ្មងហើយមួយវិញទៀតបងអូនទាំងពីរនេះគឺប្រកបរបរលក់ឈើយូរហើយយូរហើយធ្វើផ្ទះចល័តធ្វើផ្ទះតាមលំនៅឋានអីហ្នឹងយូរឆ្នាំហើយអ្នកបងហ្នឹងហើយអញ្ចឹងបងប្អូនយើងត្រូវការទ្វារប្អួតឈើអីយ៉ាងម៉េចយ៉ាងម៉េចមកកំងហ្នឹងបងជាងតលចាកងកម្លាំងអីហ្នឹងមានតែអស់អ្នកបងហ្នឹងហើយឲ្យគេទទួលពីក្រុមហ៊ុនត្រឹមត្រូវស្របច្បាប់ចាចាអ្នកបងបងប្អូនឈើជើងបានរាល់ថ្ងៃចាចាអ្នកបងចាទោះជាយ៉ាងណាក៏ដោយយើងត្រូវតែគោរពច្បាប់បងនៅតែនិយាយដដែលណាបងចាចាហ្នឹងហើយឥឡូវនេះលោកណែនបានឃើញផ្ទះទី1ដែលយើងឈរនេះគឺតែអសអេឥឡូវយើងទៅខាងមុខទៀតចាហ្នឹងហើយល្អខ្លាំងណាស់លោកណានីមានកន្ទប់ទឹកមានអីស្អាតណាតើអូនតើអូននឹងពេលអូនក្រួយអូនចំហ៊ានសម្រាប់បងតាបាទបាទ
ូវនេះយើងចេញពីផ្ទះអសអេណាបាទបាទហើយអានេះក៏ស្អាតដែរលោកអ្នកនាងអើយប៉ុន្តែដោយសារអញ្ចឹងបងស្រឡឹងមកឃើញអានេះអញ្ចឹងបងចង់ចូលអានេះសិនហើយចាំយើងចូលនេះទៀតណាបាទឥឡូវយើងចូលនេះសិនអានេះធំហើយស្អាតអានេះដបតែមកខ្នងហ៎ចាហ្នឹងប៉ាត់មកខ្នងអ្នកបងប៉ាត់អូអានេះយើងខាងប៉ាត់ណាតែប៉ាត់ណាចាចាអ្នកបងល្អមែនតើតែឥឡូវយើងនឹងឡើងចូលខាងក្នុងណាចាចាអ្នកបងចាតែកំហៀននាំបងចាចាអូនអូនព្រួយអូនព្រួយតាតែបងមកជើញអ្ហ៎បងចូលនោះស្អាតណាស់ណាចាចាអ្នកបងចាខាងក្នុងនេះទំហំមែនតែនឹង3កន្លះ7អ្នកបង3កន្លះ7អានេះយើងគាត់តាំងវ៉ៃរ៉ាងដាមែនចាចាអ្នកបងនឹងវ៉ៃរ៉ាងដាទាំងក្នុងបន្ទប់ទឹកអីអ្នកបងអូទាំងអស់ហ្មងបាទអូហើយដល់ពេលកន្លែងកន្ទប់នេះអានោះ4 4 4 3កន្លះអ្នកបង4 3កន្លះ4 3កន្លះអញ្ចឹងនេះអត់មានឡៃទឿទេណាអត់មានអត់មានឡៃទឿទេអូអានេះនៅពីអ្នកប្តីប្រពន្ធមកគួរសារដែរអ្នកបងយើងមិនដាក់ខេដាក់តពូបដាក់តពូដាក់ពូបាន2អ្នកបងបាន2គេរ៉ាល់ហ្មងចាចាចាប៉ុនពេលរងដាឯងពេងពេលរងដាធំអាចដាក់តុកហូបបាយអីបានណាបងហ្នឹងហើយពេលរងដានេះចូល3ម៉ែត្រដែរហ្នឹង3អ្នកបង73ដែរហ្នឹងបងបាន3ក៏73ដែរអ្នកបងហ្នឹងហើយចាហើយប្រអួយអីអ្នកបងខ្ញុំធ្វើសិតតានេះនេះអ្នកបងធ្វើសិតតា2ជាន់មានកញ្ចក់ពីក្រៅមួយជាន់សំណាញ់ពីក្នុងមួយចន់អ្នកបងប្រអួយអី52 2ដប់អ្នកបងខាងក្រៅកញ្ចក់បាទខាងក្នុងសំណាញ់មូសខាងក្រៅកញ្ចក់ខាងក្នុងសំណាញ់មូសអ្នកបងធ្វើ52 2ចន់ណាប្រអួយអីអ្នកបងហើយចាចាហើយខាងបន្ទប់ទឹកអីនេះវែងកាត់តឹងតែធំហ្មងអ្នកបងចាចាចាបន្ទប់ទឹកនេះវែងមានដាក់ហាលបឺតខ្យល់បឺតអីអ្នកបងបឺតក្លិនចេញទៀតបឺតក្លិនចេញល្អណាស់ប៉ុន្តែអ្វីដែលយើងបង្ហាញជូននេះលោកអ្នកមិនទាន់ហើយទេណាចាអានេះអានេះបានប្រមាណ100 90% ទេតែទៅពេលខាងបងប្អូនចិត្តចន់គាត់មកកំងទិញអីចឹងខ្ញុំអាចសម្អាតវិញលាបថ្នាំលាបអីបន្ថែមឲ្យបណ្ដឹកជូនគាត់កែតម្រូវវិញឲ្យស្អាតចឹងឲ្យបណ្ដឹកឲ្យគាត់យើងលាបថ្នាំឲ្យស្អាតថ្មីម្ដងទៀតតជាប់ប្រព័ន្ធភ្លើងអីហើយអស់ហើយទៅខាងគាត់យកទៅអូតាភ្លើងចូលហើយនឹងទឹកចូលហើយណាបងហើយនឹងតប្រព័ន្ធលូចឹងតប្រព័ន្ធលូបន្ទប់ទឹកខាងខ្ញុំធ្វើឲ្យអស់ហើយដោយសារតែផ្ទះចល័តហូតកំហៀនយើងនេះគឺយើងលក់នឹងគឺថាយើងធ្វើសឹងតែមិនតាន់ផងដូច្នេះហើយអារបស់ដែលធ្វើឲ្យ 100% ហ្នឹងគឺអត់មានទេបាទបាទតែបើលោកអ្នកនឹងត្រូវការអារបស់ដែលល្អហ្មងយើងយកមកយើងបន្ថែមអានេះយើងធ្វើបាន 90% អញ្ចឹងទៅចាចាលោកអ្នកមកចោលគ្នាខ្ញុំស្រឡាញ់នេះស្រឡាញ់នេះអញ្ចឹងអូនធ្វើឲ្យថែមទៀតចាតែអញ្ចឹងម្ចាស់គាត់មកផលិតតែប៉ុណ្្នឹងយកបានហើយហើយអាមហាបងតែងតែហ្នឹងបងសុំឲ្យថែមតិចទៀតអូអញ្ចឹងមកធ្វើថែមតិចទៅថែមហ្នឹងគឺមានន័យថាមកខាត់មកដុសមកលាបអីចឹងហ្នឹងអូយកឡៃហ្នឹងហើយអានេះមើលទំហំ3កន្លះ3កន្លះ7ហើយប្រសិនបើលោកអ្នកនាងចង់ថាបើវ៉ៃរ៉ាងដាឲ្យតូចតិចក៏បានដែរបាទតម្លៃនៅដដែលតែយើងពង្រីកអានេះចាចាបងពីបន្ទប់ហ្នឹងឲ្យរៀងធំហើយវ៉ៃរ៉ាងដារៀងតូចតិចក៏បានចាចាអ្នកបងចាហើយបើអញ្ចឹងក៏បានដែរអូនប្រសិនបើលោកអ្នកនាងមិនចង់បានវ៉ៃរ៉ាងដាទេក៏បានដែរក៏បានដែរមកដល់មុខប្រដៅចាចាបានមកបានចាដល់មុខប្រដៅបានហ្នឹងហើយដល់ពេលយកទៅដាក់នៅនៃរបស់យើងហ្នឹងយើងបន្ថែមតបលខាងមុខខ្លួនឯងទៅចាទៅអង្គុយលេងពីមុខផ្ទះហ្នឹងប្រដៅចាចាណែអាហ្នឹងក៏ទៅលាយណាចាចានេះអានេះបើឆ្នៃធ្វើឡើងទឿនផ្ទះម៉ូតអាមាន Sky Bar ពីលើអាហ្នឹងមានម៉ូតដែរឆ្នៃ Sky Bar ពីលើទៀតអ្នកបងឲ្យតែតិចចឹងក៏ស្រឡាញ់កំងធ្វើបានហ្នឹងហើយហើយផ្ទះចល័តហួតកំហៀនយើងនេះអ្វីដែលជាតម្លៃមួយដែលលោកអ្នកនាងអាចពិចារណាដល់ហេតុថាឈើហ្នឹងវាល្អចាចាយើងនិយាយដដែលដដែលយើងសំខាន់គឺមិនមែនឈើអាកាសយ៉ាឬក៏ឈើប្រេងខ្យល់ឬក៏ឈើស្ពងអត់ទេចាចាបានន័យថាគឺជាឈឹកសក្រមសក្រមអញ្ចឹងទៅស្លាយអញ្ចឹងទៅណាហ្នឹងហើយអញ្ចឹងវាគុណភាពយូរហីឈើអស់នេះរាប់រយឆ្នាំណាបើសិនជាយើងចេះ100ឆ្នាំខ្ញុំថាអញ្ចឹងអ្នកបងចាយើងថាយើងរៀបថាំតាខាងក្រៅ
ការពេលកម្ដៅថ្ងៃទឹកអីចឹងបានជាប់បានយូរអត់មានតណាទេអ្នកបងទួយអូនណាហើយបកកែណាណោះណាល្អតែអញ្ចឹងដូចថានេះយើងលាបថ្នាំលាបអីបន្ថែមទៀតលើកថ្នាំថ្នាំអីវគ្គនេះមែនទេថ្នាំប្រេងថ្នាំលាបឈើថ្នាំឈើណាចាចាសម្រាប់លាបឈើហ្មងអ្នកបងណាហើយតបោលយើងតបោលអីគេតបោលជោអូអានេះគេហៅជោស្បាក្បឿងជោក្បឿងជោចាបាទជោស្បាត់ណាអ្នកបងអូអាហ្នឹងគុណភាពវាមិនអាក្បឿងជោស្បាត់ហ្នឹងអាហ្នឹងក្រុមហ៊ុនគេតនីឲ្យយើងបាន30ឆ្នាំណាអ្នកបងជោស្បាត់ហ្នឹងចាចាអីខ្ញុំយកល្អយកលេខ1ណាអ្នកបងលេខ1ចាចាអញ្ចឹងប្រសិនបើគាត់ត្រូវការក្បឿងបានទៀតអាហ្នឹងថែថែមលុយឲ្យខាងខ្ញុំណាអ្នកបងអញ្ចឹងអាក្បឿងជោហើយនៅអាក្បឿងដីដុតយើងហ្នឹងខុសគ្នាចាចាថែមលុយឲ្យខាងខ្ញុំទៀតអញ្ចឹងណាអ្នកបងតម្លៃខុសគ្នាតម្លៃខុសគ្នាចាមួយណាមិនអាមួយណាមិនអាក្បឿងជោតម្លៃធូរថ្លៃជាងអាក្បឿងអត់បាទដៃគុណភាពមិនចាញ់គ្នាមិនចាញ់គ្នាប៉ុន្តែដោយសារខាងកណ្ដាលតែគិតស្រឡាញ់អញ្ចឹងណាទី1អតិថិជនស្រេចតែលើអតិថិជនស្រឡាញ់ក្បឿងជោឬក្បឿងដៃដៃបាទអាស្រ័យតម្រូវការរបស់គាត់អញ្ចឹងណាអ្នកបងចាអ្នកខ្លះគេស្រឡាញ់ក្បឿងជោទៅអ្នកខ្លះស្រឡាញ់ក្បឿងដៃទៅតែក្បឿងដៃអត់មកអាចប្រកនឹងបានទេតលដឹកទៅដល់លំនៅឋានបើយើងប្រកបានដោយសារការដឹកជូននាងខ្លាចយើងជួបែកអញ្ចឹងណាអ្នកបងចាចាអូមើលមើលថាអាក្បឿងជាន់របស់យើងព្រោះនេះអាហ្នឹងយើងអាចធ្វើតែអញ្ចឹងដឹកយកចាចាបើក្បឿងដៃអាចទៅព្រោះទីកន្លែងទីតាំងចាល្អណាស់ណងចាចាពេលវាស្រួលដល់ណាឥឡូវស្រួលដល់ការលើកយកទៅបាទតែអានេះមើលមើលសិនយើងនិយាយពីជំរឿវិញយើងធ្វើអស់ធំហ្មងអស់ធំ9 ម៉ែត្រចុះប្រសិនបើលោកនាងគាត់ចង់ថាទេអូនបងចង់បានធំលើសហ្នឹងចង់ធំលើសហ្នឹងតែសម្លាំងដល់ទីតាំងហើយអត់ទេបើយើងធ្វើទៅដឹកទៅក៏បានដែរអ្នកបងតែយកទៅដល់យើងផ្គុំគុំហ៎គុំមកយើងធ្វើជាកង់បាទចាធ្វើជាកង់នេះទៅដល់ផ្គុំនេះចូលតែតែផ្ទះយក6បដោយក9 8អីបានទៀតអាហ្នឹងនៅតែជាប់មុំបាទបាទជាប់មុំអត់អីសារតណៃសើក្រុមជាងចាចាជាងធ្វើផ្ទះឈើចាជំនាញហ្មងសំងាត់ជាងយ៉ាងរាប់សពឆ្នាំហើយបាទតែទទួលទៀនដល់ផ្នែកហ្នឹងហើយណបាទធ្វើផ្ទះតាមបងប្អូនយើងនៅតាមស្រុកភូមិឲ្យគ្រប់អស់ហើយណចាចាដល់ពេលយើងធ្លាប់ធ្វើផ្ទះច្រើនឆ្នាំហើយដល់មកធ្វើផ្ទះចល័តហ្នឹងងាយហ្មងបាទបាទងាយណងាយអេល្អចាប់អារម្មណ៍អូននេះចាហ្នឹងហើយចាំអានេះបើយើងនិយាយពីតម្លៃបាទ10000ឡើងក៏10000ចុះអានោះខោ10000ឯអ្នកបងខោ10000ឯចាចាអូយលោកនេះអាចពិចារណាបាទចុះ7 3កន្លះ7ណោះអូនបាទបាទហ្នឹងឯងដូចអ្នកខ្ញុំជួយជូនចឹងប្រសិនបើលោកនេះបើចង់បានវេរងដាក៏ល្អដែរចាចង់យកផុតទៅមុខដាក់ស្វាហ្មងក៏បានដែរហ្នឹងឯងយើងយកអាតម្លៃវេរងដាហ្នឹងសុំមកដាក់ធ្វើបន្ទប់ឲ្យវិញចាចាបានបានបានពូដាក់សិនតិចបានបានចង់ដាក់សិនតិចអីបានទាំងអស់អ្នកបងពីព្រោះយើងប្រើប្រួយពិសេសហើយនេះចាចាព្រួយកញ្ចក់ដុំទូប្រួយព្រលក៏ដាក់មិនសិនជាក់បានដែរដោយសារខ្ញុំបិទពីក្នុងចង់ដាក់ផ្ទះនៅចំការណាស្រួលមួយទៀតណាដោយសារអីយើងប្រើសណាញ់នេះមិនបាច់ចងមុំនេះណាបាទបាទចង់ធ្វើចូលយើងបើកញ្ចក់ទៅខ្យល់ចូលវូហ្នឹងហើយមិនមូលណាចូលបានមកប្រួយយើងសណាញ់ណាបាទបាទបាទហ្នឹងហើយអេយលយរបស់គេបកែមកយើងហ្នឹងហើយឥឡូវយើងទៅផ្ទះមួយទៀតចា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 តែមានម៉ូតច្រើនតាចាចាបងតាំងចេញចាំចាចាចាអញ្ចឹងសុំចេញលុយនាងតាមឡានផ្ទះស្នាបន្តទៀតមើលវិញរងដាយើងធំណាធំអ្នកបងមើលហើយទៅសៀលោកអើយស្អាតហ្មងណាដេញវិញរងដាទុំជិត3ម៉ែត្រទេអ្នកបងហើយតឹងចេះ3កន្លះអាចដាក់ទឹកហូបបាយហូបអីបានអ្នកបងសំខាន់មួយទៀតផ្ទះចល័តនេះបើយកតែដាក់ដីយើងអាចរំកិលពីកន្លែងមួយទៅកន្លែងមួយមែនមែនដូចដាញ់ចាក់ថ្មយើងមកទៅហើយថាបើយើងត្រូវការលក់ដីយើងលើកផ្ទះចល័តយើងយកចេញហើយបើយើងចង់ដូរទីតាំងក៏បានអ្នកបងយើងចង់ដូរទីតាំងឧទាហរណ៍រំកិលពីខាងនេះទៅដាក់ខាងលើតិចបានបានចាចាដូចផ្ទះថ្មផ្ទះថ្មការបើផ្ទះថ្ម
វាយចោលយើងអត់រំកិលបានទេមានតែវាយចោលការឆ្លាញ់រៀងរៀងខ្លួនតែនេះគឺវាមានប្រយោជន៍ត្រង់ថាប្រសិនបើបងប្អូនយើងលោកចង់ថាផ្លាស់ប្ដូរទីតាំងណាអូឥឡូវដីមកកន្លែងក៏បានដែរខ្ញុំចង់ទៅជ្រុងនេះខ្ញុំចង់ទៅជ្រុងនោះណាយើងកលបានដែរចាំនិយាយស្រួលហ្នឹងឯងហ្នឹងឯងមួយយ៉ាងដែរឥឡូវយើងចុះទៅផ្ទះមួយទៀតចាថ្ងៃហ្នឹងលោកអ្នកនាងមកបង្ហាញអំពីផ្ទះរបស់ក្រុមគ្រួសារអូនក្រួយឯនឹងអូនកំភៀនចាសំចិត្តលោកនេះតាមការទេសនាបន្តចាតើឥឡូវនេះយើងចុះទៅមួយទៀតស្រួលរបស់គេណែអូយល្អខ្លាំងណាស់លោកអ្នកនាងអើយច្រើនណាស់ផ្ទះរបស់គេនេះអានេះក៏ឡយទៀតណែអូគេមានភ្លើងខាងមុខទៀតណាបើពេលថ្ងៃក្តៅអញ្ចឹងមើលភ្លើងអត់សូវដឹងទេណែចាចាបើយកភ្លើងស្អាតណែណែបងអានេះពួកឯងខុសគ្នានេះនេះអូនខុសគ្នាអួយខុសគ្នាតើបាទបាទអានេះស្វាធំណាអានេះពងអួយប្រិលនេះអានេះមានស្លាប់ប្រិលហ្នឹងឆ្លងឲ្យស្វាកាហ្វេប្រិលដែរអ្នកបងហ្នឹងចាហើយអាចដាក់មិនសិនជាក់បានទៀតដោយសារខាងខ្ញុំនេះបីប្រអប់ខាងក្នុងទៀតអ្នកបងម៉ូតបុរាណហើយអញ្ចឹងពីរជាន់អញ្ចឹងដប់ហ្នឹងអ្នកបងអូអាហ្នឹងពីរជាន់ចាចាអ្នកបងអញ្ចឹងក្នុងក្រៅអ្នកបងនេះកាលណាអញ្ចឹងដប់យើងមើលឃើញមេអញ្ចឹងឯងអានេះគេហៅប្រអប់ហ៎គេហៅអញ្ចឹងដប់អញ្ចឹងដប់ហ្នឹងហៅអញ្ចឹងប្រអប់អីបាទអញ្ចឹងប្រអប់ផ្សេងប្រអប់យើងបីប្រអប់អត់បីប្រអប់ប្រអប់ឲ្យប្រឈរអានេះក៏ខ្ញុំអាចធ្វើបានដែរអ្នកបងអានេះយើងហៅថាអញ្ចឹងដប់ក្នុងក្រៅពីរជាន់ពីរជាន់បើអួចវាអីយើងធ្វើបុរាណប្រិលទាំងអស់ហើយរួចមានបន្ទប់ទឹកស្រាប់នៅក្នុងហ្នឹងអ្នកបងផ្ទះនេះតឹង408ដែរអ្នកបងហើយនេះវាផ្លាយពីយើងម៉ូតមុនទៀតដោយសារអញ្ចឹងវាដប់ហ្នឹងអ្នកបងចាហើយបើអួចអីយើងធ្វើស្លាប់ប្រិលខាងក្នុងក៏ដប់ដែរអ្ហ៎អានេះខ្ញុំបិទប្រអប់ហ្នឹងដើម្បីឲ្យខាងម្ចាស់ផ្ទះគាត់ប្រើមិនសិនជាអីបានអ្នកបងអញ្ចឹងហើយបើគាត់ចង់បានខ្យល់ធម្មជាតិខ្ញុំអត់ប្រើប្រអប់ក្នុងទេបានស្រាប់ប្រិលហ្មងដើម្បីឲ្យមានខ្យល់ចេញចូលណាបងចានេះលើអ្នកធ្វើកំងណាចាចាលើអាស្រ័យលើភៀវគាត់កំងណាអ្នកបងចាហើយដល់ខាងនោះខុសពីយើងដែរបាទចាចាខុសពីយើងខុសទៀតអានេះឆ្លាស់ណាអូនណាឆ្លាស់ស្អាតបាទចាចាអ្នកបងចាដោយសារបន្ទប់នេះវា4 4ណា4 4ណាបាទ4ម៉ាត់4ជ្រុងហ្នឹងអ្នកបង4ជ្រុងប៉ុន្តែបងនិយាយបងមានបន្ទប់ទឹកចិត្តជម្រៅ6ជម្រៅ6តឹង4ហើយវារងដា2ម៉ែត្រ2ម៉ែត្របងរងដា2ម៉ែត្រណាចាចាហ្នឹងហើយឥឡូវអូនក្រួយបတ်ពួកអុយវិញចាស់ដោយសារយើងនៅជាប់ផ្លូវពេកវាលឺសលេងខ្លាំងពេកហ៎ចាចាអ្នកបងយើងបတ်ទៅដើម្បីឲ្យវាយើងជួយទប់សលេងទេហើយមានធ្វើតឹងផ្ទះ4បដោយ9 2បន្ទប់កេងបន្ទប់ទឹក1ទៀតបន្ទប់កេង2បន្ទប់ទឹក1ហើយវិញយ៉ាងដូចអញ្ចឹងដូចគ្នាអ្នកបងហើយបន្ទប់ទឹក1អញ្ចឹងណាចាចាតែនោះតម្លៃ10000ជាងលើអូអូបើកាលណាមានកន្ទប់ខាងក្នុងជាង10000ចាហើយដល់នេះតម្លៃខោ10000នេះណាបងចាចា10000ដុល្លារទេហ្នឹងហើយបងបើនិយាយតែការដែលយើងឆ្នៃអញ្ចឹងវាជាការងារមួយល្អដែរហើយបងចាប់អារម្មណ៍ថោះថាអញ្ចេះប្រសិនបើលោកនាងចង់ដាក់ម៉ាស៊ីនត្រជាក់អាប្រចាំងដប់នេះវាបាទដាក់បាទទុកចោលមកចង់ក៏ដាក់បានដូចគ្នាអ្នកបងអញ្ចឹងអូដាក់បានដូចគ្នាណាចាចាកាន់ជាងប្រអប់នេះវាមានការមើលទៅវាមមជាងជាងយើងមកជន់អញ្ចឹងណាបងហើយវាដូចជាសោភ័ណភាពស្អាតតែដោយសារយើងមើលទៅវាអត់ឃើញមេអញ្ចឹងណាបងឃើញតែអញ្ចឹងអត់មានឃើញមេអញ្ចឹងបើកាលណាអញ្ចឹងយើងមកជន់យើងមើលទៅឃើញមេអញ្ចឹងខាងក្នុងហ្នឹងណាបងហ្នឹងហើយអូនចាល្អមួយយ៉ាងតាហើយអានេះប្រសិនបើបងប្អូនយើងលោកចង់ឲ្យធំជាងហ្នឹងក៏ទៅតាមគាត់កំងតាបានបានអ្នកបងប៉ិនចេះអូនអ្នកខ្លះគាត់ទិញអញ្ចឹងគាត់យកទិញពីរយកតំគមនេះចាគាត់យកតំគមគ្នាយកគុំគ្នាអាហ្នឹងក៏រឹកតែល្អចាចាអ្នកបងហើយបងនេះទេគេយកផ្ទះហ្នឹងមួយគេចុះមួយគុំគ្នាក៏បានដែរអ្នកបងអូមែនអាខ្ញុំអណៃនោះចាចាដើម្បីអានេះយើងសម្រាប់កែងគេចុះសម្រាប់អង្គុយលេងនឹងហូបបាយអីហ្នឹងណាអ្នកបងចាចាគុំគ្នាអញ្ចឹងក៏បាននិយាយទៅអូនតាំងផ្ទះក៏ដូចជាខ្ញុំគឺសិតតែឈើល្អដូចគ្នាចាចាឈើមួយគុំធៀបក៏ដែរលើតែខ្ញុំកន្លែងអង្គុយលេងអត់ទេឈើល្អដូចគ្នាអ្នកបងឈើដូចគ្នាហើយខ្ញុំជាទូទៅទំហំប៉ុន្មានគុណប៉ុន្មានមានតាមអតិជនគាត់កំងមានពី3គុណ4 3កន្លះ4ជ្រុងក៏មាន3គុណ5 3
3 x 6អញ្ចឹងណាបង4 8អីបានអញ្ចឹងមិនអស់ដូចឲ្យតែខាងដីភៀគាត់ឆ្លាញ់ចាបើយើងនិយាយចេះខ្ចោះជាទូទៅគឺគេអត់សូវអត់បាត់បញ្ចាំងទេមែនបាទបាទកូនកលិតបើអញ្ចឹងតម្លៃអាចចុះពីអាទេពីកតកដាលគូជាងបន្តិចគូជាងបន្តិចឯណាបងដោយសារយើងដូរប្រើជាកូនកលាំងវិញអូអញ្ចឹងមែនតែយើងប្រើជាកូនកលាំងវិញឲ្យកូនកលាំងសឹកសស្ក្រមទាំងអស់អញ្ចឹងឈើសស្ក្រមទាំងអស់កូនកលាំងឈើសស្ក្រមណាចាចាអ្នកបងចាអូអូអញ្ចឹងអាកូនកលាំងហ្នឹងក៏វារៀងមានតម្លៃដែរអញ្ចឹងទៅយកពុកមួយហ្នឹងដែរណាចាចាអ្នកបងចាអឺបងអត់ដឹងយើងអត់ប្រើអញ្ចឹងមែនតែយើងប្រើចូលជាកូនកលាំងកូនកលាំងហ្នឹងសឹកសស្ក្រមទាំងអស់ទៀតបងឃើញម៉ូតផ្ទះចល័តរបស់អូនក៏ជាម៉ូតផ្ទះជាទូទៅណាតែទីនេះលោកនាងបានឃើញបើនិយាយពីការកបោក្បាច់តុបតែងស្អាតណាហើយបើនៅខាងក្នុងនេះឃើញដូចថាវាមិនសូវស្អាតមានសសអីហ្នឹងនេះដោយសារតែដីវាហុយទេដីហុយហើយភៀគាត់អញ្ជើញឡើងមើលអីចុះអានទៅវាប្រឡាក់តែយើងមុនដឹកជូនទៅឲ្យគាត់គឺយើងលាបវិញសម្អាតវិញទាំងអស់អ្នកបងចាឲ្យស្អាតមិនដឹកវាទៅឲ្យភៀហ្នឹងហើយអញ្ចឹងបានជម្រាបជូនលោកអ្នកនាងដល់ពេលដែលយើងផ្សាយជូនលោកអ្នកនាងអញ្ចឹងគាត់ក៏មកមើលអីចឹងគាត់ឃើញអញ្ចឹងនេះមិនទាន់ផោសម្រាប់ទេអានេះបានប្រហែល%អាហ្នឹង 95% 95% ហ្នឹងណាចាអូនៅសល់ 5% ទៀតគឺនៅតែបោកសម្អាតនិងរៀបចំឡើងវិញបងចង់ណាអូនជម្រាបជូនដល់លោកអ្នកនាងព្រោះឯងធម្មតាគាត់យកតែប្រែណាអញ្ចឹងខ្លួនណាយើងយកមិនទៅដាក់ហាលក្ដៅដាក់អីមែនទេអញ្ចឹងបងប្អូនយើងខ្លះគាត់អត់ចូលពីការថែទាំបើថាផ្ទះបាទតើគេធ្វើឲ្យនៅតែមកមិនខ្វល់អានេះក៏ជារឿងមួយគួរគិតគូរដែរមែនអត់ទេអ្នកបងហ្នឹងយើងយកទៅតតែយើងប្រើយើងថែតមបន្ថែមទៀតដោយសារការថែតមហ្នឹងយើងវាយកទៅដាក់ប្រើអីអញ្ចឹងវាត្រូវក្តៅត្រូវភ្លៀងវានឹងហើរពណ៌ថ្នាំអញ្ចឹងខាងគាត់ហ្នឹងទិញថ្នាំទិញអីយកមកលាបមកអីវិញអញ្ចឹងទៅអញ្ចឹងគុណភាពវាជាប់បានយូរ50 60ឆ្នាំមិនទៅណាហោះអ្នកបងឲ្យតែគាត់ធ្វើតាមខ្ញុំដែរខ្ញុំប្រាប់អញ្ចឹងណាអ្នកបងខ្លាចតែខាងគាត់ហ្នឹងគាត់យកទៅទុកចោលថាងអាងខ្ញុំធ្វើហើយហីស្អាតហីគេទៅនៅដល់អញ្ចឹងវាគុណភាពតាមនឹងដែរយើងវាស្លក់ពណ៌ណាបងថោកដៅថោកភ្លៀងណាហើយដល់ខាងគាត់អត់លាបថ្នាំខាងក្រៅអញ្ចឹងវាជាប់អត់បានយូរដូចយើងលាបទេកាលណាយើងលាបវាជាប់បានយូរហើយថ្នាំនៅអត់ពិបាកទេវាមានធុងវាមកស្រាប់ស្រាប់អញ្ចឹងវាមានប្រេងហើយចាយកទៅមិនអីពិបាកទេទិញតែជក់មួយហើយថ្នាំហ្នឹងលាបវិញខាងក្រៅណាបងខាងក្នុងមិនបាច់លាបក៏អត់អីដែរវាអត់មានថោកដៅថោកភ្លៀងចូលមកដល់ទេចាលាបតែខាងក្រៅទៅហើយយើងជាប់បានយូរណាមិនទៅណាទេតកូនតចៅណាបងអូយល្អណាស់ហ្នឹងហើយអូនខ្រួយអូនគិតមើលសុំបីតាដៃតាកាណាចោលហាភ្លៀងអូនជ្រេះហេហើយដល់ធ្វើម៉េចណាយើងត្រូវលាបលាបចាសុំបីតែថ្មយើងក៏អញ្ចឹងដែរណាវាមិនត្រូវហាពោអាស័យកដោណាចាហ្នឹងហើយថ្មបើមិនលាបក៏វាប្រេះពោអស់ក៏ពុកពុតតែគ្នាចាចាក៏ថោតលាបឆ្នាំវិញដែរថាយើងនៅយូរយូរឆ្នាំក៏វាហើពោដែរចាឈើនេះស្រួលបំផុតណាបងតែវាហើទៅយើងលាបវិញទៅថ្មីស្រួលអត់ពិបាកហើយតែឈើទី2តិចទៀតត្រូវជាអត់ហបអត់អីក្តៅដូចយើងតែថ្មទេផើតាទាំងហាលក៏បានផើតាធម្មជាតិក៏បានដែរហើយបើថ្មតតមានសិនជ្រាក់បន្តបានហើយស្រួលទៀតផ្ទះនេះចល័តតណាក៏បានបាទចំពោះការលាបនេះយើងត្រូវការខាត់ដែរអត់ទេពេលមុនលាបខាត់អត់បាច់ខាត់ទេអ្នកបងខាត់ក៏បានដែរលាបវាលើហ្នឹងហ្មងបានមិនបាច់ខាត់វិញទេដោយសារឥឡូវវាទំនើបចាឆ្នាំចេញមកអត់បាច់ប្រាកដយើងខាត់យើងអីលាបវិញទេលាបវាលើយកហ្មងបានអ្នកបងហ្នឹងហើយអូនគិតមើលអញ្ចឹងពីដើមយើងអត់ចូលពីអាការលាបលនហ្នឹងហ៎អញ្ចឹងយើងមិនហាយជាងហើយមកលាបតែឥឡូវសំបីគ្រូសាបងឯងតាំងថ្ងៃគាត់សម្រាយគាត់ហើយដោយហាត់ប្រានដែរធ្វើកុំឲ្យវា stress ផងណាដល់អញ្ចឹងផ្ទះថ្មយើងហ្នឹងក៏តុបគេហ្នឹងគាត់ខាត់គាត់លាបដល់ខ្លួនឯងណាហ្នឹងហើយលោទំនើបណាអ្នកអងមិនបាញ់ប្របាចាំជួលជាងជួយឯងតែខ្ញុំក៏លាបបានដែរហើយយើងចង់ដោពណ៌អីក៏បានដែរចាហើយដល់ឡៃដល់សម្រាប់ផ្ទះឈើយើងនេះបាទអាឈើយើងវាល្អហើយបាទហើយនៅពេលដែលយើងយកថ្នាំមកលាបថែមទៀតអាហ្នឹង
យើងគិតតែល្អទៀតចាដូចធុងស្ពៃត្រោយើងចាចាណាមកធុងនឹងមកហើយយើងយកជក់មួយឬក៏រឡូចាអញ្ចឹងយើងរុញយកហ្មងបាទបាទនោះតែវាផ្ទះនឹងវាស្អាតវិញហើយចាចាហើយតែថ្មីម្ដងទៀតថ្មីចំណេញចាថ្មីចំណេញថ្មីចំណេញចាអញ្ចឹងនិយាយចេះអូនអូនបាទថាឥឡូវចិត្តបងចូលឆ្នាំបាទបងឆ្លងឆ្នាំបាទអាហ្នឹងនិយាយចាប់ឡើងលៀបទេហ៎បាទបាទអូយមើលទៅឡើងស្អាតបាទឡើងថ្មីម្ដងទៀតស្អាតណាស់បងហើយយើងការពារមិនឲ្យកាឌីវាស៊ីទៀតបាទបាទមិនឲ្យកាឌីមិនឲ្យជក់ទឹកមៀមទឹកពុកអីទាំងអស់កំដៅថ្ងៃអីណាបងឆ្នាំហ្នឹងការពារបានតែកំដៅថ្ងៃទឹកកាឌីអីទាំងអស់ចាហើយបើកាលណាយើងមិនថែតមបានល្អទេវាក៏តាមនឹងដែរណាបងចាស្អីកដៅឯណោះតាមមិនថែផងវាទៅហើយតែអ្វីដែលបងគិតមិនចេះនៅពេលដែលយើងតែងបានឈើល្អយ៉ាងណាក៏វាគត់មុតដែរបានយូរឆ្នាំចាប៉ុន្តែឧទាហរណ៍ថាប្រសិនបើយើងប៉ះឈើអន់ណាចាទៅមកថាដូចជាឈើអាកាសយ៉ាឈើចោលពេលខ្យល់ឈើអីណាហើយកូនឈើប៉ុណ្ណានេះឯងមិនអីចោលបានយូរណាបងវាអត់មានពុកវាអត់មានក្លំដល់ពេលអត់ក្លំហើយដល់ទៅពេលយើងយកទៅដាក់ចោលហាកដៅហាខ្យល់ហើយមិនបានថែទាំទៀតតែមកនេះទៅបាត់តែពេញឆ្នាំទៅអត់ហើយមេស៊ីហុយពេញផ្ទះណៃហើយបាទខ្ញុំនេះអត់ទេអ្នកបងអត់មានមេស៊ីមានអីទេតានីឲ្យភៀវហើយភៀវអតិជនគាត់មកទិញអីខ្ញុំសារណែនាំឲ្យគាត់ធ្វើតាមខ្ញុំមកវិធីលាបឆ្នាំលាបអីអញ្ចឹងការពារហើយជើងក្រោមអីបើយើងខ្លាចកាឌីឡើងស៊ីតូនយើងចាក់តាហ្វេមសុទ្ធលេងឆ្នាំកាឌីនោះជើងក្រោមជើងសអយើងណាគាត់ឡើងហ្មងយកមកអូនជំរាបជូនគាត់ចឹងណាចាចាអ្នកបងហ្នឹងជំរាបជូនជឿនណាចាអូនណាចាចាអ្នកបងប្រាប់ជូនគាត់រហូតហោហាយទីតំបានស្អាតផ្ទះខ្ញុំថាឲ្យតែធ្វើតាមខ្ញុំបានយូរគឺបានយូរហ្មងចាតកូនតចៅអត់មានតណាយឲ្យតែធ្វើវិធីតាមខ្ញុំហ្នឹងឯងអូនឃើញចាស់ចាស់ពីដើមគាត់ដាក់ព្រេងដូងជូតផ្ទះតាឃើញចាស់ចាស់ពីដើមគាត់ដាក់ព្រេងដូងជូតផ្ទះតាបាទឡើងលងប្រលទានអីណាតែតែតែអ្នកបងតែគេលងឲ្យស្អាតឲ្យចប់យូរហ្នឹងអ្នកបងស្អាតមានផ្ទះឈើខ្លះ100ឆ្នាំជាងហ្នឹងនៅបានយូរអត់អីទេតែគាត់ប្រើថែតមអានឹងអាស្រ័យលើយើងថែតមដែរអ្នកបងចាខ្លួនតែនេះនៅពេលដែលក្រុមការងារយើងចង់មកដល់ផ្ទះចល័តពួតកំហៀនអូនហ្នឹងមកដល់ឃើញបងប្អូនអតិថិជនយើងលោកមានការគាំទ្រឲ្យលោកពេញចិត្តហើយសូម្បីតែផ្ទះដែលនាងខ្ញុំកំពុងតែឈរហ្នឹងក៏មានម្ចាស់ឲ្យដែរលោកតានាងតែប៉ុន្តែយើងនិយាយបែបហ្នឹងក៏នៅមានផ្ទះមួយចំនួនទៀតដែរនៅសកម្មកម្មយើងចាចានេះគេកក់ហើយប៉ុន្តែមានភៀវមកកំងហោហាយហោហាយចាហោហាយនេះក៏ដោយសារតែអូនធ្វើបានល្អមែនទេចាល្អទាំងទឹកដៃជាងល្អទាំងគុណភាពជាងក៏មានគុណភាពឈើក៏មានគុណភាពនិយាយតែម៉ូតអីក៏វាស្អាតចាម៉ូតអីស្អាតនឹងឲ្យបច្ចេកទេសនៃការសងសងក៏ត្រឹមត្រូវទៅតាមក្បួនខ្នាតតែយើងបានរៀនសូត្រចេះដឹងណានៅយើងមានជំនាញមែនទេចាចាហើយចំពោះតបូលចំពោះអីហ្នឹងក្បឿងអីយើងចង់បានម៉ូតអីពណ៌អីបាទបានបងបានទាំងអស់អ្នកបងតាមដែលធៀវគាត់ឆ្លាញ់ណាបងឆ្លាញ់ម៉ូតអីពណ៌អីចង់បានមិនបាច់ខ្ញុំធ្វើឲ្យបានទាំងអស់ហ្នឹងហើយបើបានយកម៉ូតឲ្យយើងទៀតយើងរត់តែសុខចិត្តមែនទេយើងធ្វើជូនតាមហ្នឹងណាហ្នឹងហើយឥឡូវអញ្ចឹងអូនដល់មុននឹងបងជួបអូនបន្តទៀតបងសូមជួយជាមួយអតិថិជនបន្តិចសិនណាចាចាហ្នឹងបងជួបមួយបូតុមមកឃើញបូតុមមួយកំពុងតែដើរស្រឡងដើរមើលចាហើយបូតុមគាត់ថាគាត់ជាប់ជាមួយរបស់អូនណាចាចាហ្នឹងតែមិនដឹងគាត់តែងតែមិនដឹងថាតែងផ្ទះហ្នឹងប្រហែលខ្នោឲ្យបងអត់ដឹងទេណាហើយបងក៏មិនដឹងថាគាត់តែងផ្ទះចល័តឬមួយក៏គាត់ត្រូវសាងសង់នៅដីគាត់ក៏បងអត់ដឹងដែរចាំមើលបងជួបគាត់មើលគាត់ថាម៉េចហ្នឹងហើយនៅពេលដែលបានដឹងព័ត៌មានពីគាត់ហើយចាំបងជួបមួយអូនដើម្បីយើងបិទកម្មវិធីណាហ្នឹងហើយចាំបងសូមជួបមួយបូតុមតិចសិនណាចាតាំងចិត្តអូនតាំងយើងតាំងសិនមកតែឯងលោកឯងចាំដឹងថាតើបូតុមតែងផ្ទះអីហ្នឹងហើយឥឡូវចាំជួបទាំងអស់គ្នាសូមអញ្ជើញលោកឯងតាមដានទស្សនាបន្តចាសូមអញ្ជើញ
ខ្លួនទូចហក់ផ្លុចផ្លុចខ្លួនទូចហក់ផ្លុចផ្លុចផ្លុចខ្លួនទូចហក់ផ្លុចផ្លុចខ្លួនណាអាខ្លួនទូចហក់ផ្លុកផ្លុកបន្ទាប់ពីលោកអ្នកបានតាមដានទស្សនាជាបន្តបន្តមកឥឡូវនេះសូមជួបជាមួយនឹងលោកពូតុងចា៎ពូគឺជាអតីតជនរបស់ផ្ទះចល័តអូនពួតកំហៀនម៉ួយហ្នឹងមិនមែនម៉ួយធម្មតាណាមិនទិញតែមួយទេនេះបាទបាទម៉ួយពីរទេ3ដងម៉ងក្រោយមួយទៀតបាទនិយាយអញ្ចឹងពូមិនមែនទិញតែចល័តទេដឹងអត់ទេខ្ញុំទិញតែកំងហ្មងកំងឈើហ្មងកំងឈើយកទៅធ្វើផ្ទះតែម្ដងបាទយកធ្វើផ្ទះយើងមកមើលមកមើលឈើមួយអីខ្លួនយើងឯខ្លួនយើងពូគាត់តែកែគាត់សម្រេចថាឲ្យយើងរឹសប៉ុណ្ណាស្រឡាញ់ម៉េចស្រីចិត្តបាទស្រីចិត្តស្រឡាញ់យ៉ាងម៉េចយកអានឹងខ្វះខាតអីគឺគាត់ខែមថយថាមកអស់ចិត្តពូទៅធ្វើផ្ទះនៅឯណាតំបន់ណានៅប្រសាងផ្អែមចុះពីផ្លូវជាលេខ3ផែ1គីឡូពូធ្វើនឹងផ្ទះម៉ូតអីគេម៉ូតអើយកតាំងម៉ូតកតាំងបាទផ្ទះបរមរានពីដើមមកកាពូធ្វើផ្ទះពីរហ្នឹងសំភមហ្មងបដ ாய் 8 6តតឹងបាទនេះថាជំរៅ8តតឹង6 6អូប៉ុន្តែពូធ្វើថ្មពីក្រមហ៎ចាក់កវ៉ាត់ក្រមវ៉ាត់លើបាទហើយមានបង្ខោះ1ម៉ែត្រទៀតវាត្រូវ9អាហ្នឹងអូតែយើងហើយយើងធ្វើលើថមឈើបណ្ដោយណាបាំងអញ្ចឹងបាំងនេះបាំងបាច់ដានបាំងអីអញ្ចឹងនិយាយរួមមកស្អាតហ្មងយើងថាលេងមកស្អាតមកស្អាតហ្មងណាបាទអូសំខាន់ការធ្វើនេះយើងធ្វើផ្ទះនេះគឺយើងធ្វើរស់នៅយូរវាយដល់កូនដល់ចៅនេះរឿងឈើអស់នេះយើងមិនមែនថាយើងបរំបរានមកថាមានតែផ្ទះឈើផ្ទះអីទេរាប់រយឆ្នាំចាបាទផ្ទះមកគេថារាប់រយប៉ុន្តែគឺផ្ទះឈើបើកាន់តែឈើល្អចារាប់រយឆ្នាំដែរតាចាត្រូវគេដូនជាតាយើងមកខ្លះអត់បានឈើប៉ុណ្ណេះទេហើយគាត់ធ្វើតែដើមណោតក៏100ឆ្នាំដែរខ្លះហ្នឹងហើយហើយជុំរំយើងឈើនេះខ្លះគេថាចេះខ្លះអញ្ចឹងបានសម័យគេថាគេតាមសម័យចា៎ហើយដល់យើងវាស្ដាយអាដូចឈើហើយឈើស្អាតល្អអញ្ចឹងវាមិនដុំអសងខាងគេមួយគេថាថ្មមួយយើងឈើប៉ុន្តែឈើគុណភាពចេះបើអ្នកណាគាត់ស្រឡាញ់ថ្មក៏ថ្មដែរបើយើងស្រឡាញ់ឈើបាទឯងពូសណៈរបស់គេបាទចាហ្នឹងឯងការស្រឡាញ់ចូលចិត្តរៀងរៀងខ្លួនរបស់ពូតែខ្ញុំចូលចិត្តទីកាលណាយើងធ្វើអាឈើលើចាមកស្អាតដល់អាក្រមថ្ងៃណាយើងមានលទ្ធភាពរៀបក្រុមទៀតទៅរៀបថ្មតែទៀតទៅរៀបជាងអត់បាទរៀបអត់ជុំវិញទៅបិទការ៉ូបិទអីទៅចាដោយតាគេពីរជាន់ដែរតសថ្មអសហើយគឺគាត់តែរៀបបាទនិយាយរួមខ្ញុំចង់និយាយថាដាច់ដាច់ចាំតឡើងនៅមកចាំតឡើងនៅដឹងតែនៅមកហើយផ្ទះមួយគាត់ចំណាយពេលមួយពូប្រហែលខែពេលគាត់រងទីថាកម្មពុទ្ធដាក់ទៅ2ហ្នឹងមួយខែថាយ៉ាងយូរយ៉ាងយូរមួយខែធ្វើតែឥឡូវវាមានម៉ាស៊ីនមុនយើងឈូដៃតែដល់លោកមានម៉ាស៊ីនឈូតែមួយថ្ងៃហើយបាទហ្នឹងហើយអញ្ចឹងបើសិនមកលោកអ្នកនាងណាគាត់មានលទ្ធភាពគាត់ចង់ធ្វើអាតាក់ពូដោយពូគាត់ធ្វើទៅអាហ្នឹងប្រហែល10,000ជាងទៅជាង10,000ជាង10,000ទេណាហើយបើសិនជាបងប្អូនណាគាត់ចង់បានផ្ទះចល័តគាត់យកទៅលើករបៀបអញ្ចឹងទៅនេះហើយយើងឈរនេះគេហៅខ្យល់ស្រួលហើយគេអ្នកមានអីគេអាចទិញអាហ្នឹងយកទៅកំសាន្តលេងគួយកន្លែងលេងដាក់តុបាយតែញ៉ាំលេងអញ្ចឹងបាទបាទបាទហ្នឹងហើយអញ្ចឹងឥឡូវនេះធ្វើឲ្យកូនទីប្រហែលផ្ទះទី3ធ្វើកូនទី7កូនទី7បាទហើយពូមានកូនប៉ុន្មាន9នាក់ម្ចាស់ខ្លាំថ្លៃអូយហើយពូមានលទ្ធភាពសំសាណាពូតុងម៉ែអូយហើយចែកគេវាជីវិតខ្ញុំវិទានណាតំរំបានប៉ុណ្ណឹងតំណាងយើងបានមាន
រត់ចែកដីចែកបានខ្សែសល់លក់បានធ្វើផ្ទះនៅកុំអញ្ចឹងអាណាងាយបានធ្វើផ្ទះអាដុល្លារដែរស្គាល់ផងនោះតែដល់គុណបងបានសល់ផ្ទះសល់ដីស្អីយើងលក់ធ្វើផ្ទះធ្វើអីកូនចៅហ្នឹងពីជំនាន់លោកពូណាគឺឆ្លងកាត់សង្គ្រាមច្រើនណាស់នឹងដល់តែពេលមកដល់សម័យនេះយើងសន្តិភាពខ្មែរហើយសំណាងហើយលោកពូបានទទួលរបបផ្ទះដីរដ្ឋណាលោកចៃឲ្យកាពីយើងបាយរបបប៉ុលពតហើយដល់អញ្ចឹងទៅក៏បានសល់គេអាកោពីរដ្ឋហ្នឹងទៅដោះដូរដីខ្លះអីខ្លះអញ្ចឹងទៅក៏បានធ្វើចែកកូនចៃចៅអញ្ចឹងទៅអញ្ចឹងប្រវត្តិខ្ញុំវាសល់ពីស្លាប់ចាអូយលោកពូហើយអញ្ចឹងបានអាពុកម្ដាយបងប្អូនអាពុកម្លាប់ចោលខ្លះហើយនៅសល់ខ្ញុំមួយបានបន្តកូនចៅតពូទៀតហ្នឹងដាច់ពូចាហ្នឹងហើយពូបងប្អូនកូនចៅបងប្អូនខ្ញុំទៅស្លាប់នៅបាត់ដំបងបាត់អីបើនិយាយនោះអាពុកវិញមិននិយាយអញ្ចឹងបានយើងចង់និយាយថាចេះសង្គ្រាមធ្វើឲ្យវិនាសអន្តរាយគ្រប់ហេដ្ឋារចនាសម្ព័ន្ធទាំងអស់នៅពេលដែលយើងមានសន្តិភាពយើងចេះតែរស់នៅសុខស្រួលឲ្យដោយលោកពូអញ្ចឹងបាទនោះដល់លោកពូបានសុខស្រួលមកហ្នឹងយើងចេះតែខិតខំរកទទួលទានធ្វើកិច្ចការអីផ្សេងទៅសំក៏ធ្វើផ្ទះចែកកូនចែកចែកអញ្ចឹងទៅហ្នឹងហើយបានសល់បាទហើយសម័យនេះបើថាលោកអ្នកនាងស្រាយចាស់ថ្មក៏ថ្មទៅបាទហ្នឹងរឿងរបស់គេឈើទៅក៏ប៉ុន្តែទោះបីយ៉ាងណាយើងចង់និយាយចេះលោកពូធ្វើយ៉ាងណាឲ្យវាស្របច្បាប់ឈើនោះឲ្យស្របច្បាប់ដោយបងប្អូនគេធ្វើហ្នឹងឯងយើងជាប្រជាពលរដ្ឋយើងត្រូវតែគោរពច្បាប់ប្រហែលអញ្ចឹងណាអញ្ចឹងគាត់អ្នកច្បាប់ហើយបើកាលណាមិនគោរពច្បាប់ដឹងអ្នកណាគោរពទៀតអញ្ចឹងបានថាហ្នឹងអរគុណដល់លោកពូទុំណែចាដែលលោកពូបានមកជួយទិញអ្វីដែលជារបស់ខ្មែរយើងបាទបាទហើយជឿទុកចិត្តបាទរក្សាទុកកែដំណែលបាទបរមរានផ្ទះមិនទេមិនយើងរក្សាទុកកុំឲ្យបាត់បង់ចាអញ្ចឹងនេះគឺផ្ទះទី3ដែលមកធ្វើកម្ពុជាអានេះមិនបញ្ជាទឹកបញ្ជាឲ្យធ្វើមកព្រោះពីអ្នកគ្រូសាគេនេះអូនកំហៀនហ្នឹងអូនក្រួយហ្នឹងគេមានជាងគេមានអីវាស្រួលគេហ្មងហ្នឹងគេស្រួលអញ្ចឹងមកខ្ញុំនឹកឃើញថាអាយកមកកំភ្លេហ្មងជិលតអូននេះអូននោះទៀតអញ្ចឹងចាំតែឡើងនៅជាកញ្ចប់ហ្មងតបាទបាទគេទទួលធ្វើ25ខែរាជធានីស្រួលណាស់លោកពូអីគាត់មុខគាត់ធំលោកពូ10000ដុល្លារជាងបើយើងគិតទៅខាងយើងស្ដាប់ទៅថា10000ក៏ប៉ុន្តែបើយើងគិតឲ្យដល់ជាង10000ដុល្លារនេះមើលគិតជាលុយខ្មែរពូជាង40លានជាង40លានណាជាង40លានរៀលនេះយើងអាចរស់នៅបានយូរអង្វែងណាចាឲ្យឈើរបស់យើងនេះយើងបើសិនជាថាយើងចង់រស់រើមិនយើងនៅជាឈើដដែលតែខ្ញុំថាมันងាយយ៉ាងថាมันងាយទេมันងាយទេហ្នឹងហើយចាអញ្ចឹងលោកពូឥឡូវនេះលោកពូត្រូវពិនិត្យពិច័យមើលទៀតត្រូវហៅមើលកូនកលាំងត្រូវមើលឲ្យមើលអីបន្តទៀតឈើអីទៀតអញ្ចឹងសូមលោកពូអញ្ជើញពិនិត្យបន្តចាលោកពូនេះជួយអរគុណណាលោកអើយបានជួយលោកពូអរគុណណាចាចាជួយពូលោកពូសុខភាពល្អហើយធ្វើផ្ទះទៅរស់នៅបានសុខសប្បាយសុខដុមរមនាណាលោកពូណាសុខជូនពរឲ្យបានយូរវែងបានមានជីវិតមានណាសាធុចាលោកពូក៏អញ្ចឹងដែរលោកពូចាមានសុខភាពល្អលោកពូណាបានប្រជញ្ញយឺនយូរបាទបាទចាចាអញ្ចឹងតោះលោកពូយើងធ្វើការបន្តទៀតសូមអញ្ជើញលោកពូទៅមកចុះទៅដែរចាអញ្ចឹងសូមអញ្ជើញលោកអ្នកនាងតាមដានទស្សនាបន្តទៀតបាទបាទThank you.
លោកអ្នកនាងអើយក្រោយពីជួបជាមួយនឹងពូតំហើយណាថ្ងៃឥឡូវនឹងបងមកជួបជាមួយអូនម្ដងទៀតមុននឹងយើងបង្ហាញជូនទស្សនវិជ្ជារួមនៅក្នុងសិប្បកម្មគួតកំហៀនរបស់អូនណាចាអូនអើយពូតំបងស្មានតែគាត់មកទិញផ្ទះចល័តតាដឹងអីគាត់ឲ្យអូនទៅសាងសង់ហ្មងហ្នឹងបាទបាទនេះគឺជាផ្ទះទី3ដែលគាត់មកទិញបងអូនហើយមានអារម្មណ៍មិនទេអូនទាំងពីរសប្បាយចិត្តអត់សប្បាយចិត្តបងដែលបានគាត់មកជួយគ្រប់គ្រងទិញផ្ទះខ្ញុំហ្នឹងអស់ពី3ហើយអញ្ចឹងណាកន្លងមកណាបងសប្បាយចិត្តហើយនឹងគាត់ដែលបានជួយទិញហើយគាត់ក៏មានទំនុកចិត្តលើខាងខ្ញុំណាចាដោយសារឈើយើងមុតមមចាស់ល្អទឹកដៃល្អស្នាដៃជាងអីហ្នឹងធ្វើបានល្អឲ្យគាត់ចាំតើតាមភូមិតែធំធំឲ្យខ្ពស់ខ្ពស់ណែបងចាចាហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់គាត់ដែលបានជួយគ្រប់គ្រងនាងខ្ញុំអញ្ចឹងណែបងចាចាតែងតែមកទិញផ្ទះខាងនាងខ្ញុំរហូតយីហោហើយដែលសារមានទំនុកចិត្តអញ្ចឹងណែបងចាហើយក៏សូមថ្លែងអំណរអរគុណដល់ភៀវដងអដែលជួយមកទិញផ្ទះចល័តដេញពួតគំហិនរបស់ខាងនាងខ្ញុំនឹងយីហោហើយមករហូតអញ្ចឹងណែបងចាហើយក៏ជូនពរឲ្យគាត់ជួបតែសុខភាពល្អសំណាងល្អដែរណែបងចាតែគាត់រស់ស៊ីទទួលទានមានបានឲ្យបានមកទិញទៀតថាខាងផ្ទះប្អូនអញ្ចឹងណាអ្នកបងចាចាហ្នឹងហើយព្រោះអញ្ចឹងនៅពេលដែលគាត់មានទំនុកចិត្តហើយបានគាត់ត្រឡប់មកទៀតចាចាគាត់មានទំនុកចិត្តដោយសារគាត់ធ្លាប់យកទៅប្រើប្រាស់ទៅណាចាឈើវាមានគុណភាពឈើវាមានគុណភាពជាប់បានល្អមុតមមហើយក្រុមក្រុមជាងដែលនៅជាមួយប្អូនហ្នឹងប្រហែលជាង10នាក់ដែរជាង10នាក់អ្នកបងមានជាងធ្វើផ្ទះចល័តធ្វើទ្វារបង្អួចតុកទូដាក់ប្រកាន់ដៃកូនកម្លាំងអីទាំងអស់មែនទាំងអស់អាចមកកំងខាងតែចល័តហួតគំហិននាងខ្ញុំបានអ្នកបងសិតតាជាងមានស្នាដៃទឹកដៃល្អមានបទពិសោធន៍យូរឆ្នាំបោះខាតអីកន្លែងណាអញ្ចឹងខ្ញុំជួយប្រាប់បន្ថែមណាចាជាមួយពីរអ្នកប្តីប្រពន្ធចេះជួយប្រាប់បន្ថែមប្រហាត់ប្រហៀនបន្ថែមអញ្ចឹងណាបងហ្នឹងឯងដោយសារតើអូនរង់ទទួលទានផ្នែកនឹងយូរហើយចាយូរឆ្នាំយើងមានបទពិសោធន៍អញ្ចឹងណាបងចាហើយបងឃើញនោះខ្ចោះខាងនោះធំខ្លាំងណាតែគេមានចំការមានអីមានភូមិមកគ្រឹះអីគាត់ទៅធ្វើនៅជំហៀងផ្ទះគាត់ទៅណាចាចាយកដាក់សម្រាប់អង្គុយលេងអង្គុយហូបបាយមានកម្មវិធីជប់លៀងអីណាស្រួលចាចាហាក់អាចមកកំងពីខាងតែឆ្លាតហូតជំហៀងរបស់ខ្ញុំបានណាអ្នកបងចាចាអញ្ចឹងមកធ្យោបាយគឺទី1គឺយើងអាចដឹកទៅទាំងមូលចាទី1ដឹកទៅទាំងមូលទី2អាចឲ្យខ្ញុំធ្វើទៅដល់លំនៅឋានក៏បានដូចបន្ទុំអញ្ចឹងណាវាស្រួលត្រង់ថាអានេះផ្ទះចល័តដោយអូនក្រោយលើកឡើងអញ្ចឹងណាចល័តទៅណាក៏បានចល័តទៅនោះណាក៏បានចាអូពីដើមឡើយយើងតែមានផ្ទះចល័តឯណាទេមែនទេចាចាតែឥឡូវមនុស្សចេះបាយកំណត់ទៅណោះដោយសារតែប្រទេសយើងវាជឿនលឿនអញ្ចឹងណាបាទអញ្ចឹងដល់វាទំនើបធ្វើតាមបានស្រួលដឹកជូនចល័តគ្រប់ទីកន្លែងបានទាំងអស់អ្នកបងហ្នឹងហើយចាឥឡូវនេះបងចាប់អារម្មណ៍ចាអូនបងប្អូនយើងឥឡូវដូចថាគាត់ធ្វើការនៅភ្នំពេញឬក៏នៅតាមបណ្ដាទីរួមខេត្តអញ្ចឹងណាប៉ុន្តែគាត់មានដីនៅភូមិគាត់អីអញ្ចឹងបើអ្នកខ្លះអញ្ចឹងគាត់ចង់ថាអូថ្ងៃសៅរ៍អាទិត្យអីអញ្ចឹងគាត់ទៅលេងកន្លែងផ្ទះគាត់ហ្នឹងចាទៅលេងដីគាត់អីអញ្ចឹងគាត់ទិញដាក់មួយអញ្ចឹងទៅហ្នឹងដាក់ពីរអីអញ្ចឹងទៅសម្រាប់មកលេងពេលថ្ងៃសៅរ៍ថ្ងៃអាទិត្យអីអញ្ចឹងណាបងចាចាឲ្យមានហើយបងពីដើមយើងត្រូវថាធ្វើផ្ទះនេះតើเตรียมទៅពេលវេលាយូរចាឥឡូវនេះខំមកដល់ឈរសឡឹងហ្មងហេមកដល់កន្លែងសិប្បកម្មពួតកំហៀនសឡឹងមើលពេញចិត្តមួយណាណោះចល់ហ្មងចង់ដឹកទៅស្អែកក៏បានដឹកលោហ្នឹងក៏បានឲ្យតែមកត្រូវចង់បានថាហ្នឹងឯងឲ្យតែមានលុយចាឲ្យតែមកត្រូវតម្លៃគ្នាហោដឹកយកទៅភ្លាមខ្ញុំដឹកជូនឲ្យភ្លាមបានសុកឥឡូវគេថាជប់អញ្ចឹងហ៎បាទចាដូចជប់អញ្ចឹងចាចង់បានថាដល់អូនឯងនិយាយអញ្ចឹងទៅអូនអើយបងប្អូននេះកាលអត់តន់សម័យសង្គ្រាមឯណាមើលបងឲ្យនឹងអូនក្រោយតន់បន្តិចអញ្ចឹងបានយើងចង់និយាយថាចេះកាលណាមានសង្គ្រាមគឺលំបាកឯងពូតុងគាត់លើកឯងគាត់ថាគាត់ឆ្លងកាត់ច្រើនដំណាក់កាលហើយចាហើយដល់ពេលមកដល់សម័យនេះ
សុខស្រួលអញ្ចឹងហ៎សុខស្រួលសบายសบายហ៎ដល់អញ្ចឹងទៅបងប្អូនយើងគេចង់ឲ្យថារស់នៅឲ្យមានដូចថាផាសុខភាពមានខ្យល់អាកាសល្អអញ្ចឹងដល់ឲ្យគាត់ថាតេតែញ៉ាំដាក់ឲ្យកូនមួយមួយម្នាក់មើលចាឲ្យវាតាមដៃមើលហើយយកទៅវាត្រជាក់វានៅស្រួលមានខ្យល់មានអីអញ្ចឹងណាបងវាតែឈើយ៉ាងណាក៏ត្រជាក់ដែរចាតែចល័តហ្នឹងគុណសម្បត្តិគឺថាយើងចល័តទៅណាក៏បានហើយមួយទៀតអូនគ្រូគេថាចេះបងបើចង់លក់ដីអូនហ្នឹងគាត់ទៅលក់ដីលក់ដីលើកផ្ទះចេញបានបងចង់និយាយថាធម្មតាអូនដូចឥឡូវអូម៉ាថាយើងនៅកតុបគេងកតុបគេងយើងពេលខ្លះយើងចង់ផ្លាស់ប្ដូរបរិយាកាសយើងបដូរទីតាំងមែនទេធម្មតាយើងរៀបខែទៅណេះម្ដងយើងរៀបខែទៅណោះចឹងដើម្បីឲ្យទៅថាឲ្យផ្លាស់ប្ដូរបរិយាកាសហើយដល់អូនគ្រុយអូនមិនបាច់លក់ដីទេបងចង់និយាយថាតែយើងលើកទៅផងយើងទៅដីខាងនេះម្ដងយើងទៅជ្រុងដីខាងនោះចាចាដីរោស៊ីតែលក់ដីមែនយើងរំកិលទៅខាងនេះខាងនោះបានចឹងណាបងក្នុងដីភូមិយើងហ្នឹងដីភូមិហ្នឹងចាទៅមុខទៅក្រោយទៅជំហៀងអីបានទាំងអស់វាស្រួលចឹងណាមិនដូចតែផ្ទះថ្មយើងទៅប៉ັບទៅឡៃណានោះឡៃហ្នឹងហងហ្នឹងហើយប៉ុន្តែតាមតម្រូវការណាបើស្ទីលវិឡាធំធំចឹងអីមិនរំកិលទេវិឡាណាអើយនិយាយលេងទៅចាស់លោកអ្នកនាងហ្នឹងហើយមួយវិញទៀតអញ្ចេះប្រសិនបើកូនចៅយើងដែលគ្នាកកើតគ្រួសារថ្មីអូនហើយគ្នាមានដីទំហំតូចល្មមទៅថាក្បាល4ចម្រើ10ហើយអញ្ចឹងគ្នាខាងថាវិការគ្នានៅស្រួយស្ដៅចាចាតែគ្នាចង់បានផ្ទះឈើនៅគាត់ស្រាញ់ចាស់ឈើចាមកកំងតែអូនមកចាមកមកកំងស្ទូចដាក់មានចាស់អ្នកបងគេហោហាយលហូនភៀវកំងកំងយកទៅដីឡូដីឡូគាត់ហ្នឹងដាក់នៅចានិយាយទៅតម្លៃក៏វាធូរថ្លៃសមរម្យចាអាចនឹងដែលយើងទទួលយកបានអញ្ចឹងណាបងហើយគុណភាពយើងក៏ខ្ពស់អ៊ីចឹងណាហ្នឹងហើយអញ្ចឹងកូនក្មួយហីចេះចង់ជម្រាបជូនថាប្រសិនបើយើងចង់ឲ្យឆាប់បានផ្ទះនៅលឿនហើយយើងស្រឡាញ់ផ្ទះឈើហើយយើងចង់ចំណាយលុយល្មមហើយចង់បានឈើប្រកបទៅដោយគុណភាពអាចសម្លឹងមកសពកម្មភូតកំហេននាងខ្ញុំណាអ្នកបងចាចាផ្ទះចល័តយើងនេះចាចាហើយសូមជម្រាបជូនម្ដងទៀតថាមិនមែនមានតែផ្ទះចល័តទេមានទទួលធ្វើទ្វេប្រអួយតុកទូដាក់ប្រកាន់ដៃកូនកលឹងអីទាំងអស់ត្រង់ហើយធ្វើផ្ទះបុរាណតាមភូមិអីទាំងអស់បងហើយសូមថាចេះឲ្យលោកតកែទាំងពីរឲ្យសូមតម្លៃសមរម្យចាគុណភាពខ្ពស់ចាឈើល្អល្អចាចាចាបងចាសូមយ៉ាងមុខទោះស្អីគេចូលចាចាអ្នកបងចាចាអូនិយាយទៅបងក៏អរគុណអូនស្រីវិញចាចាចាហើយបងបងភ្លេចសួរឈ្មោះអូនហ្នឹងគេស្គាល់បងបងភ្លេចសួរឈ្មោះអូនហ្នឹងគេថាបងអើយខ្ញុំតាមមើលឃើញថាផ្ទះហ្នឹងល្អមកទិញហ្នឹងអញ្ចឹងបងអត់ដឹងទេណាមិនគេជឿថាអូនឯងផ្ទះល្អចាចាមកទិញហ្មងចាចាថ្ងៃនេះសកម្មកម្មផ្ទះចល័តហួតកំហៀនហ្នឹងគេថាបានបង្ហាញជូនទស្សនវិជ្ជាផ្ទះច្រើនម៉ូតច្រើនម៉ាកច្រើនទំហំទំហំច្រើនសន្តានណាចាហ្នឹងហើយអញ្ចឹងប្រសិនបើលោកនាងត្រូវការតម្លៃថ្លៃថ្នូយើងមិនអាចនិយាយតែម្ដងបានទេព្រោះឲ្យវាមានតាមខ្នាតចាចាហ្នឹងហើយហើយតាមម៉ូតទៀតចាចាអញ្ចឹងបើថាយើងមានថាវិការល្មមក៏យើងអាចដាក់តាមល្មមអញ្ចឹងទៅហើយលោកនាងខ្លះគាត់មានថាវិការច្រើនក៏ធ្វើតាមបានតែគាត់ចង់បានផ្ទះទួយល្មមយកទៅដាក់ជ្រុងកន្លែងណាមួយក៏បានទៅតាមនោះដែរចាចាព្រោះលោកអ្នកនាងខ្លះគាត់មានលុយច្រើនអញ្ចឹងគាត់ចង់បានអាធំបើប៉ុណ្ណាក៏អូនធ្វើបានដែរចាចាអ្នកបងចាហើយអ្នកខ្ញុំក៏សូមខន្តីអភ័យទោសចំពោះការរំខាននៅសម្លេងមួយចំនួនណាព្រោះថាវានៅជាប់ផ្លូវហើយអញ្ចឹងនាងខ្ញុំនឹងខំស្រែកផងអីផងចំណាស្ដាប់ទៅហាក់ដូចជាសម្លេងនឹងមិនទន់ផ្លន់អីអញ្ចឹងក៏សូមអធិស្ឋានផងចុះចាពួកយើងខិតខំស្រែកឲ្យឈ្នះសម្លេងឡាឡោហ្នឹងហើយហើយមួយទៀតក៏សូមគោរពតាមអំណរគុណដល់អតិថិជនគ្រប់លំដាប់ថ្នាក់ទាំងអស់ដែលតែងតែមកគាំទ្រទិញផ្ទះចល័តរបស់អូនណាណាដូចជាផ្ទះយកទៅសង់នៅទីលំនៅផ្ទាល់តែម្ដងដូចជាផ្ទះបុរាណដូចជាតុកទូក្អីស្វាប្រអួយស្វាប្រអួយដាក់ប្រកាន់ដៃកូនកលឹងដែលគោផ្ទះគ្រប់ប្រភេទទាំងអស់ណាដែលតូចដែលគោផ្ទះគ្រប់ប្រភេទទាំងអស់ហើយជាពិសេសខ្យោនេះហើយខ្យោនេះមិនបងថាអីគេរងអេបើខ្មែរយើងគេហៅតូបតូបឬក៏បញ្ជើអឺហ្នឹងហើយហ្នឹងហើយអញ្ចឹងបើលោកអ្នកនាងត្រូវការអាចអញ្ជើញមក
ផ្ទះចលាធួតព្រឹមហ៊ាននាងខ្ញុំចាហ្នឹងហើយអូនគ្រួយឲ្យតែបងនិយាយភូមិខុំរហូតតែសើចទេគេកាត់បងជួបគេតើបងគេថាចេះបងនៅក្នុងស្រុកខ្ញុំនេះគឺស្រុកខ្ញុំនោះស្រុកមានសំណាងអ្នកបងអឺស្រុកមានសំណាងបងភ្លេចអីភ្លេចតែស្រុកមានសំណាងមករកឃើញរកឃើញហើយលោកអ្នកនាងស្រុកមានសំណាងតាមស្រុកកងពិសីចាចាហ្នឹងហើយចង់សូមលោកអ្នកនាងតាមដានទស្សនាបន្តទៀតកម្មវិធីកំណត់ឆាបង្ការរបស់ទូរទស្សន៍ VTV បង្ហាញជូនលោកអ្នកនាងជាបន្តបន្តបោចតទៅចាសូមអញ្ជើញតអូនតមកនិយាយចាតចាចាអូនចាសពកម្មផ្ទះឈើចល័តហួតកំហៀនដោយសារការប្រកបអាជីវកម្មជាច្រើនឆ្នាំក្នុងការសាងសង់ផ្ទះឈើនៅទីតាំងផ្ទាល់ពេលបងប្អូនត្រូវការក៏ដឹកជញ្ជូនទៅកាន់ទីតាំងរបស់លោកអ្នកបានជាច្រើនខ្នងផ្ទះតាំងពីដើមរហូតមកដល់ពេលនេះក្រៅពីធ្វើផ្ទះឈើចល័តហើយសពកម្មផ្ទះឈើចល័តហួតកំហៀនក៏ទទួលសាងសង់ផ្ទះឈើដល់កន្លែងថែមទៀតដោយដែលលោក MC សង្គ្រុយនិងភរិយាគឺលោកស្រីហួតកំហៀនបានលើកឡើងពីខាងដើមសពកម្មផ្ទះឈើចល័តហួតកំហៀនក្រៅពីមានផ្ទះឈើចល័តនិងទទួលសាងសង់ផ្ទះឈើគ្រប់ម៉ូដហើយនៅទីនេះក៏មានលក់ទ្វារបង្អួចគ្រប់ម៉ូដគ្រប់ទំហំនិងទទួលតុបតែងឈើនៅក្នុងលំនៅឋានផ្ទាល់របស់លោកអ្នកតូចធំទៅតាមតម្រូវការរបស់អតិថិជនកន្លងមកក៏ដូចជាពេលបច្ចុប្បន្នលោកអ្នកដែលជាអតិថិជនពេលចំណាយប្រាក់ក្នុងការទិញអ្វីមួយពិសេសគឺការទិញលំនៅឋានដើម្បីស្នាក់នៅយូរអង្វែងគឺពិតជាមានការពិនិត្យពិច័យច្បាស់លាស់ណាស់តាំងពីគុណភាពក៏ដូចជាសោភ័ណភាពនិងការប្រកបអាជីវកម្មស្របច្បាប់ដោយគោរពបាននូវគោលការណ៍ទាំងអស់នេះហើយទើបជាបន្តបន្ទាប់សិប្បកម្មផ្ទះឈើចល័តហួតកំហៀនត្រូវបានអតិថិជនគាំទ្រធ្វើការបញ្ជាទិញយកផ្ទះនិងខ្ចោះជាច្រើនម៉ូតដាក់នៅចំការធ្វើជាផ្ទះលំហែយកទៅដាក់នៅក្នុងរមណីយដ្ឋានធ្វើជាបឹងកាឡូនិងធ្វើផ្ទះនៅផ្ទាល់ជាលំនៅឋានអចិន្ត្រៃយ៍តែម្ដងគឺអតិថិជនអាចជ្រើសរើសម៉ូតតាមតម្រូវការបានដោយសិប្បកម្មផ្ទះឈើចល័តហួតកំហៀនមានទីតាំងស្ថិតនៅលំនៅឋានផ្ទាល់របស់លោក MC សង្គ្រុយនិងភរិយាគឺលោកស្រីហួតកំហៀនដែលមានទីតាំងស្ថិតនៅភូមិកាយាវឃុំជុងរុកស្រុកកងពិសីខេត្តកំពង់ស្ពឺគិតចម្ងាយផ្លូវចេញពីរង្វង់មូលស្ពានអាកាសចោមចៅតែ27គីឡូម៉ែត្រតែប៉ុណ្ណោះតាមបណ្ដោយផ្លូវជាតិលេខ3